ួបគ្នាម្ដងទៀតហើយអេរៀងវាបន្តិចបានហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទស្មាតហ្វូនណាមួយបាទកុំភ្លេចពុកមួយមើលបាទកុំភ្លេចទស្សនានឹងការ live តតែម្ដងអឺមិនដែរមិនដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានការបាទ live តគឺដេញថ្លៃបាទផលិតផលកូរ៉េយកទូរស័ព្ទនេះមកយកSamsung បាទអញ្ចឹងបើសិនជាបងប្អូនត្រូវការប្រភេទ Samsung LG Huawei ក៏មានដែរតែថ្ងៃនេះបូកបញ្ចូលជាមួយនឹង Sony ខ្លះដែរបាទអញ្ចឹងចូលមកម្ដងទៀតហើយបើសិនជាបងប្អូនមកត្រូវការប្រភេទបាទ smartphone គឺមានប៉ុន្តែថ្ងៃនេះគឺអូបាទនេះអូខាត់មើលមកយកអីមកអានេះអូតៃខោភ្ញៀវនោះសម្រាប់អីបាននោះនេះមកមានធ្វើអីខោភ្ញៀវទៅអ្នកកត់បាទអញ្ចឹងអរគុណច្រើនបាទសួស្តីបាទសួស្តីសូស្វីតបាទទិញ S10 ធ្វើមិនបងបាទគ្រាន់តែដាក់លុយមករៀបចំឲ្យហើយបាទតែថ្ងៃនេះខ្ញុំមាន S10e បងបាទ S10e មាន2ពណ៌បាទ2ពណ៌នេះគឺពណ៌ Gold ពណ៌សនិងពណ៌ខ្មៅពណ៌ក្រហមបាទនេះគឺដល់ S10e បើសិននេះបងត្រូវការគឺតម្លៃល្អបាទគឺតម្លៃល្អតែម្ដងចំពោះ model នេះគឺមាន promotion ពិសេសនោះចាំមើលតើដាក់សលេងនោះបាទអរគុណច្រើនខ្ញុំបិទ Wi-Fi បន្តិចពីព្រោះកុំឲ្យនេះរឹតបិទ Wi-Fi កុំឲ្យ slow បាទអញ្ចឹងសម្រាប់បងឲ្យត្រូវការគឺអាចតំណាក់តំណង model នេះបានគឺខ្ញុំលក់ជូនតែ350និង360ដុល្លារទេអឺនេះអង្គុយនឹងណាមកស្រួលអង្គុយបានយកអីទួញខោក៏បានដែរនោះអីទួញខោបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមាន promotion ពិសេសល្អតែម្ដងបាទអញ្ចឹងក្រុមការងារនឹងខោនៅពេលដែលខតគាត់ណាគេយកអត់យកអាចមានกระดาษមួយបិទលើនេះហើយនេះនេះយកกระดาษធំនេះបិទបញ្ជាក់ថាគាត់យកពេលណាភ្ញៀវផ្ញើលុយណាស្រុកណាខេត្តណាអាហ្នឹងស្មើនឹង invoice យល់ទេกระดาษហ្នឹងនេះយកกระดาษកាត់បាទតោះតទៀតกระดาษកាត់ទី2អរគុណច្រើនបងបាទសិច 64G អត់ទាន់មានទេបាទសួស្ដីបងបាទថ្ងៃនេះគឺល្អមែនទែន G7 ក៏មានដែរ 99% អេបងប្រុសដូចជាកំង G7 ឯតា G7 មានបង 99% កំពុងតែទៅបាទមានពណ៌ Gold បាទក្រហមមកក្រហមនេះបងមកក្រហម Gold ស្អាតតែម្ដងអីគេបិចបាទបិចចុះបិចបិចនៅកាបូបបងមានណាហ្នឹងក្នុងកាបូបបងហូតនឹងឃើញហូតទៅបាទលោកឲ្យតែ160ទេបងបាទ160ហូតនោះឃើញបាទ160ទេបាទឥឡូវខ្ញុំសូមបាន200 view បាទថ្ងៃនេះសូមតែ200 view ឯងចាប់ផ្ដើមឯងបាទមិនសូវមិនសំលើទេបងអត់ឮសលេងអូឥឡូវឮនៅបាទសុស្ដី A10E ហ្នឹង RAM 6 128G បង 128G បាទសូមទោសបងទុកជាមុនបាទអរគុណច្រើនណាសូមទោសអីចេះមានការអីចេះសូមទោសហ្នឹងបាទសូមទោសបងទុកជាមុនមានបញ្ហាអីសេងបាទហុយសេងបាទ8ផ្លឹសក៏មានដែរបងតម្លៃ410បាទថ្ងៃនេះមាន410ដុល្លារបាទថ្ងៃនេះខ្ញុំចង់បញ្ចេញបាទខ្ញុំចង់បញ្ចេញ Note 8ឲ្យទៅយក Note 8ក្នុងនេះដល់ឃើញ5យក5ទៀតមកអូអូខេបាទបាទមួយបាទប៉ុណ្ណឹងចុះបាទសួស្តីបាទសួស្តីមិត្តទាំងអស់គ្នាបាទជីសិចក៏មានដែរបងបាទជីសិចគួសមបងណូត9ក៏មានដែរល្ងិតណាបងអើយមើលអត់ច្បាស់ទេអត់ពលឹងតិចមិនអញ្ចឹង
តិចមើលមើលបាទប៉ុណ្ណេះបាទនេះអូនបាទមើលលើច្បាស់ហើយបងច្បាស់ហើយបាទអរគុណច្រើនតោះទៅហើយអត់និយាយច្រើននេះចាប់ដើមលេងតែម្ដងងឹតណាស់មើលច្បាស់ទេនៅ9មានអយយសុំហូបទឹកមួយសិនបាទ10 5G ក៏មានដែរបងត្រូវការទូរស័ព្ទខោទេបាទឃើញភ្លើងតិចដែរបងបាទអរគុណអរគុណអរគុណបាទលើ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 តើឲ្យ C6 99% S10E ក៏មាន XR មានដែរមាន XS S10 តម្លៃ420 428 7A 818ក៏មានដែរបាទតោះឥឡូវ G Pro 2មាន40ដុល្លារបងខ្ញុំនៅកំពង់សោមមិនទាន់បានទូរស័ព្ទទេបងអញមកយកបានទូរស័ព្ទខ្សែព្រលឹមឡើងបងមិនបានវិស័យមាន240 G7 160ដុល្លារបងមក160ដុល្លារឥឡូវខ្ញុំដាក់លេខរៀងទី101បាទ101នេះគឺប្រភេទបាទខ្ញុំបញ្ជាក់ជូនបន្តិចបាទមាន3ពណ៌101ហ្នឹងគឺប្រភេទ A8 បាទ2018 XS Max ក៏មានដែរ XS Max បើបងយក256តម្លៃល្អបងមកឥឡូវខ្ញុំដាក់ A8 2018នេះមួយសិនបាទនេះគឺ A818 RAM 432G បាទដូចជាមិនស្ទើរប្រហែលទេបងអានេះក្រេតសឹងអាទេបើយើងនិយាយទៅគឺថា AA ដកបាទ AA ដកហើយមាន3ពណ៌នៅល្អស្អាតចាស់បាទ model នេះគឺ RAM 3 RAM 4 32G model នេះគឺល្អស្អាតតែម្ដងនៅគួរសមទេបងបាទតួយនៅល្អល្អទេបាទខ្លាចផ្ញើលុយហើយហើយយូរនឹងបងអត់អីទេផ្ញើមកស្អែកបានអាងឹតណាស់សួរហេងកាត់លេខកាត់មួយមើលតែមើលសួរទៅគាត់អឺរត់កាត់កាត់លេខកាត់មួយទៅគាត់សួរគាត់នៅកំពង់សោមតោះបានអីវ៉ាន់ញ៉ាំស្អែក Oppo អត់ទាន់មានទេបង S9 Plus ក៏មានដែរបាទ S9 Plus ក៏មានដែរបាទឥឡូវលេខរៀងទី101បាទ101នេះគឺ A818 បង A818 នេះគឺមាន3ពណ៌បាទមានពណ៌ខ្មៅបាទមានពណ៌ខ្មៅពណ៌ Gold ហើយនិងពណ៌ខៀវបាទឥឡូវខ្ញុំដាក់តម្លៃកប់ឲ្យបាទខ្ញុំដាក់តម្លៃកប់ឲ្យបងF9 Plus ក៏មានដែរបងបើកភ្លើងតិចទៅគាត់ថាងឹតអូនងឹតធ្វើម៉េចភ្លឺអ่ะបាញ់មកបងបាញ់មកបងរៀងភ្លឺតិចបាទបញ្ចាំងកញ្ចក់ជីសិចបងបាទបានតអរគុណច្រើនបង A50 210មែនបង210អូនបាទ210ដាក់ឲ្យត្រង់បើឲ្យត្រង់ទៅឲ្យបងមកអរគុណច្រើនបងបងទូរស័ព្ទបងដែលមានសេវាខ្លាំងអត់បងសេវាខ្លាំងបង Sony ក៏មានដែរ Note 8ក៏មានដែរ Note 8ថ្ងៃនេះក៏មានដែរ iPhone 7ក៏មានដែរបង XS អត់មានទេមានតែ XS Max XS XA ក៏មានដែរបង Note 8ក៏មានដែរចាំមកផ្លែតបាទឥឡូវលេខរៀងទី101បាទ A818 ខ្ញុំទៅឲ្យបងតម្លៃប៉ុន្មានចាំមកផ្លែតបងចាំមកផ្លែតបងសំណប់សុំពេលមកផ្លែតអឺបាទឲ្យគាត់ phone អញបាទតើបងណាបាទលេខរៀងទី101ថ្ងៃនេះ A818 នេះអូខលទៅភ្ញៀវបាទ100 101បង101លក់ឲ្យបងតែ110ដុល្លារទេបងបាទនេះគឺ A818 បង A818 ខ្ញុំមានតែ3ដើមទេបងបាទ101បាទសិច S មាន45ដុល្លារ slow ណាស់ចុះមកទៅ slow វិញគេមើលច្បាស់ណាបងគេមើលច្បាស់តាបាទទៅឲ្យបងអត់តមិនសៀឲ្យ101បាទ101គឺតម្លៃ110ដុល្លារបង8 + 410បង410ចុះលឺតិចណាស់មកចឹងអើរត់ឡើងស្លេងតិចចាំតិចមកហើយបានស្លេងបានឡើងស្លេងឡើងក្រមក្រម
អើហងនេះអើចុចឡើងទៅបាទនេះគឺ101បងបងណាត្រូវការយកបាទ A8 plus មាន210បងឬនៅបង Note FE ក៏មានដែរបង Note FE 160ឯងបងបាទ106 F8 ក៏មានដែរ Note 9មានបាទលើកទី1ចាំអត់ផ្លែតបង Note 9ក៏មានដែរ S7 អត់មានទេមាន S7X តែ S7X ដូចអស់ហើយលើកទី2ឲ្យ101មក110ដុល្លារ G7 Pro តម្លៃលក់ឲ្យបងតម្លៃតែ75 79ដុល្លារទេ S8X បងមានតម្លៃបើបងយកលក់ឲ្យតែ70ជាងដុល្លារទេបង S8X បងតម្លៃល្អ Six Plus លក់តែ135ទេបាទលើកទី1ឲ្យបងបាទឥឡូវលើកទី2អរគុណច្រើនជួយ share បង G7 Pro 7ជាង F5 38ដុល្លារលើកទី2ឲ្យ101ចំអញ្ចឹងបាទ Six Plus លក់ឲ្យតែ295 300ទេបាទ102ហើយបាទ102ហើយបាទបាត់ទឹកបាទ RAM 432G បាទតម្លៃនេះលក់ចុះថោកច្រើនមែនតើតែម្ដងមកជួយ share បន្តិចមកបាទលើកទី3ហើយណា101បាទ101អស់ហើយបាទអញ្ចឹងខ្ញុំទៅឲ្យ101បាទ101បាទតម្លៃល្អស្អាតបាទអត់មានអ្នកយកទៅឲ្យបងបាទអរគុណចា Note FE មានតម្លៃល្អបងបាទប្រទេសកូរ៉េបងបាទប្រទេសកូរ៉េអឺបងជួយប្រាប់ពីអូម៉ូដែលនេះគឺ RAM 4បាទ 32G បង101នេះ F108 បាទអញ្ចឹងបន្ទាប់ពី108អត់មានអ្នកយកទៅ101មានអ្នកយកហើយខ្ញុំដាក់ទៅ102 102នេះមានអីទេបងអើយមានតែបាទ3មានតែ3គ្រឿងទេបាទ G6 105យក1អត់បានទេ110អត់លក់អេបើឡើងខែឆាយតឡៃនេះបាទអរគុណច្រើនបងហើយ A8 C1 បង A8 C1 របស់កូរ៉េបងណាបាទ J3 Pro មានបង50ដុល្លារ102បាទ102នេះមាន3គ្រឿងបង LG G6 RAM 4 32G 2018អេក្រង G7 Pro ក៏មានដែរបាទតំណងលើទូរស័ព្ទបានអញ្ចឹង102ខ្ញុំដាក់លេខបងបាទលើកទី1បាទបងណាត្រូវការបាទជួយដាក់លេខបន្តិចរត់ជួយសេះលេខនេះ101 102បាទអញ្ចឹងខ្ញុំដាក់ទៅ102ហើយបាទ102លក់តែ75ទេបាទ102លក់តែ75ទេបងបាទ X ក៏មានដែរបង X 103បងបាទ X ក៏មានដែរបងបាទ X លក់ឲ្យតែ560ទេបងបាទ102បងលក់ឲ្យបងតែ75ដុល្លារទេពេល10 line មាន SIM 2អត់មានតែ SIM 1ទេបងពេល10 line លក់ឲ្យតែ75ដុល្លារទេបាទលើកទី2បងបាទលើកទី2 G6 បង75ឯងមកបងណាត្រូវការមានតែ3ទេបង Note FE 170ដុល្លារ X55 56 Cyclone 135លើកទី2ហើយកាលណាដាក់ Note 9ដាក់ហើយបង Note 9ថ្ងៃហ្នឹងមានច្រើនចុយម៉ា Note 9កប់សេរីបាទ G6 K8 អូយស្អីទេបងអើយមិនដឹងឯងបាទ File S38 បាទមានគេយកមួយ File S38 F5 បាទ G6 យកមួយហើយបាទដាក់ពណ៌ស្អាតឲ្យបងបាទស្អាតឲ្យតែម្ដងអូស្ទើមិនអត់បាទយកមួយនេះស្អាតបងបាទស្អាតដាក់ស្អាត101បាទ101អូខេបាទ G6 បាទអរគុណច្រើន102សុំទោសបាទមកទឹកបងកូរ៉េ X+ 410បង iPhone 7 175បាទ175 J7 Pro បងមានអេក្រង់អត់មានបងតម្លៃ70ដុល្លារលើកទី2បាទលើកទី2ឲ្យបងលើកទី2ហើយ G6 ទៅហើយណាលើកទី3ហើយបាទលើកទី3ចំពោះ G6 តែ432 Seven 185បងមក Seven 185អរគុណចាំបន្តមកទៅ103បាទ103នេះលក់តែ40ដុល្លារទេ
103លក់តែ40ដុល្លារទេបាទ G Pro 2បាទ G Pro 2បង G Pro 2ចូលងឹតអរិតហើយយកអំពូលយកមកបាំងនេះវិញដាក់ឲ្យចំអាទូរស័ព្ទនេះបានភ្លឺបាទ102បាំងពីក្រោយវាទូរស័ព្ទមកវិញបាទ102ក៏យកមួយទៀតហើយអរគុណច្រើនបាទ102អរិតក៏អឺដាក់បាំងបានបាទ102បងបាទ102បាទអរគុណច្រើនបងហើយនឹងមានប្រភេទអា25អត់មាន iPhone 7ក៏មានដែរ109 195បាទ109 195 S11 មាន330ហើយអានឹងថ្មីបងមានមកទឹកទេហើយនឹង205យក Note 8ទៅបងតម្លៃល្អបាទអត់អីកត់ទៅចាំលឹមឡើងតែទៅស្រៀបចំបាទហើយនឹង i7 Plus លួយបងតម្លៃល្អបងលើកទី3ហើយបង7 Plus 295 300បងបងជួយបង្ហាញ Sony ឲ្យមើលបន្តិចបាទឥឡូវដាក់ Sony ឲ្យមើលតែម្ដងបាទ Sony ខ្ញុំមានតែ4ដើមទេអូសល់តែ3ដើមទេបងអើយបាទ F8 អត់មានទេបង F8 បើមានតម្លៃល្អបាទខ្ញុំសុំแชร์មួយសិនដើម្បី view ឡើងបន្តិចអត់បានแชร์ខ្លួនឯងចប់ទៅហើយបាទខ្ញុំមាន3ដើមបងបាទ Sony នេះគឺមានតែ3គ្រឿងទេបងអា Sony Z4 Sony Z4 នេះដូចជា RAM 332បង RAM 332 RAM 432 102គេយកមួយទៀតថាបាទអរគុណចាំ102 3នាក់ហើយអញ្ចឹងអញ្ចឹងឯកាម102មួយអញ្ចឹង093បាទ0937305288បាទអរគុណច្រើនបងប្រុសដែលគាត់ចានជឿ102បាទឥឡូវខ្ញុំដាក់សូនី103បន្តិចបងបាទ103ណាទេមែនបាទ103តើឲ្យបងបាទ103សូនីបងណា103បង103បង103មកបាទ103បងតម្លៃសូនីមកកាត់មួយទៀត103អូយ103ក្ដួយឆែក104អត់ទេរត់103នេះគេយកផ្សេងណាអានេះ102មិនអានឹង102អានេះ103បាទ40គេយកហើយ40មិនឃើញនៅ40.88បាទ103បងបង103ណែកាត់ណែកាត់បាទ088 28 104សុំទោសឈួតណា103ណាបាទ104នេះតា65ទេបងអើយបាទ65ចុះ2ដុល្លារដោយសារសល់3គ្រឿងបងបាទចុះ2ដុល្លារបង104 65កត់ណា088 28 31 787 787បាទនេះយកណាគេយកហូចបងបាទទៅឲ្យបងអាមានតែ3គ្រឿងទេបងបាទសូមមើល102បន្តិច102នេះបងក្រេត A ស្អាតតែម្ដងបាទអរគុណច្រើនបាទអរគុណច្រើន touch screen ឲ្យមេស៊ីនមើលមិនទេបាទទៅឲ្យបងបាទទៅឲ្យ touch screen ឲ្យមេស៊ីនបាទទៅឲ្យបងបាទទៅឲ្យតើឲ្យបង104យកសមួយអូខេបងសំឡាញ់យកសបាត់កាច់យកបាទនៅសខ្មៅលើកទី2ហើយគេយកមួយលឿនឡើងអើយដល់កយសខ្មៅកាប់ខ្មៅស្អាតមិនអត់យកលើកទី2ហើយខាងមុខបងចង់មើលខាងមុខមែនបងឥឡូវកង់មើលខាងមុខខ្ញុំបើកឲ្យបងអត់ទេអត់ត្រូវទេបាទអរគុណមកពីមុខស្អាតល្អសូនីបងអើយ65លឿនឡើងបងបងអត់ចូលទឹកឯនេះបោះចូលទឹកបានណាដូរកុំមុខជប៉ុនអ៊ីនធឺណិតអឌី 4G កប់សេរីលើលោក
iPhone S10 424កាក់ iPhone មានបងមាន60ដុល្លារអត់បានទេ65បងឆ្លាញ់បាទយកមួយនៅសល់មួយទៀតចឹងមកយកមួយ104បាទលើកទី2ហើយបាទលើកទី2ហើយ Sony នេះបាទទៅហើយបាទអានេះហើយ102អត់ទេបាទលើកទី2ហើយបងបាទលើកទី2ហើយជីសេកនៅ097 73ដងហើយបាទតើបងបញ្ញាំឡើងបងប្រកាសមួយទៀតអត់ទេអត់ទេតោះលើកទី2ហើយបាទ2នាក់ហើយនៅសល់ម្នាក់ទៀតបងអស់ហើយអញ្ចឹងបាទបងបងទឹកមកសាន់ទឹកជួយមួយទៀតមកអស់ហើយបាទអរគុណច្រើនបាទអរគុណច្រើនចំពោះបាទ104ឥឡូវខ្ញុំបានចូល105បាទ105នេះគឺតម្លៃដូចជាមិនធម្មតាទេបងបាទមិនធម្មតាចំពោះ105បាទ105នេះគឺផលិតផលបាទគេហៅថាល្អខ្លាំងប្រើស្រួលហើយក៏ជាផលិតផលដែរកំពុងដែរពេញនិយមមកនៅស្រុកខ្មែរយើងដែរបាទ65ដុល្លារទេបងសូនីបាទមេសុកគងចូលមើលអត់មានឲ្យអត់មានសងលុយសងអីសោះយ៉ាប់ដល់កតែតេទីលុយមិនឯងបាទទៅហើយបងសូនីបាទទៅហើយបងចាន់ជាងជួយដាក់លេខបងមួយទៀតបាទលេខ105 78ដុល្លារ A818គាត់យកខ្មៅកតលេខគាត់មួយ iPhone 11អត់ទាន់មានទេអាចតាមដល់ inbox បាន iPhone 5S មាន135បងអើយបាទ150យកទាំង3អត់លក់ទេគេយកអស់ហើយបងបាទលើកទី2ហើយបាទ105 105នេះគឺ RAM 32GB បាទរបស់កូរ៉េល្អខ្លាំងលឿនសាហាវកប់សេរីលើលោកបាទមានតែ3ហ្នឹងទេមានតែ2ហ្នឹងទេបងមកគឺ104មក104អឺ105មកសុំទោស A7 2017បាទ J3 2017ក៏មានតែ50ដុល្លារ S7H ដូចជាមានអត់ទេបាទមកដាក់មក130មក130 S7H ជួយ101បងយកបាទតម្លាក់លេខមកបងរីយ៉ាអរគុណច្រើនបងជួយយក105អានៅសល់1ទេប្រញាប់ឡើងបងបាទអញ្ចឹងខ្ញុំដាក់ J3 2017បាទ Sony 65ដាក់លេខមកបងមកដាក់លេខមកណែបាទអញ្ចឹងខ្ញុំតទៅទៀតបងពើបាទមកឃើញហើយអរគុណច្រើនបងជួយដាក់លេខឲ្យហើយបាទប្រញាប់បន្តិចបាទ78ដុល្លារបងអើយថោកមែនតើណែណោះបាទ40វិញណូត8ក៏មានដែរកំតនអានទៅណាបាទអញ្ចឹង105នេះនៅសល់តែមួយទេដោយសារបងគាត់យកឲ្យបាទអូអស់ហើយអញ្ចឹងបាទអស់ហើយលេខខាងក្រោមគេណោះបាទបងមែនបាទទៅហើយចាបាទអរគុណច្រើនអរគុណទៅយក iPhone អញមើលវិញកត់ណា085 105 36 71 27បាទតោះទៅទៀតអូ105 3នាក់ណោះបាទអញ្ចឹងទៅទៀតបាទអញ្ចឹងនៅចូល106បង106ខ្ញុំមាន3គ្រឿងបង3គ្រឿងបាទ101យក iPhone ណៃណា iPhone Edit iPhone ណៃបាទ106 Sony អស់ហើយបង Sony អស់ហើយបាទ106នេះគឺ Wi-Fi នេះមានតែ2គ្រឿង3គ្រឿងទេតម្លៃម៉ែថោកហើយបងបាទ Sony អស់នៅដាក់លេខមកបាទតម្លៃល្អបងបាទលក់ឲ្យតែ35ដុល្លារទេបងបាទ35ដុល្លារ106បាទ Sony Full Set បាទចាំគិតតាមក្រោយទៀតចាំមើលក្នុងក្រុមហ្មងសែនក្នុងក្រុមឲ្យ
បាទអញ្ចឹងទៅហើយបងណាបាទទៅហើយ106 107បងបាទ107ហើយទៅហើយ107បងណាត្រូវការដាក់ហើយបង107 100មិញ100ម៉ែមិញ105មិញ106ហ៎បាទ106បងសុំទោសមើលនឹងគ្រប់ហ៎106បង106លូឲ្យតា35ទេបងបាទ106ខ្ញុំលក់តា35ទេបាទប្រញាប់ឡើងមាន12គ្រឿងទេខ្មៅ1គោល1បាទ35ដុល្លារបងបាទ SH8 មានបងចាំបន្តិច 5S ក៏មានដែរ35អឺ45 5S 45បាទអឺ H 128អត់មានទេ F9 មានមកមាន F9 Plus ក៏មានដែរបាទ35ដុល្លារលើកទី2 35ដុល្លារលើកទី2ហើយ Oppo អត់មានទេបងជួយឆែកគិតមើលខ្ញុំផងបាទជួយមើលឆាតខ្ញុំផងបាទអរគុណច្រើនជួយមើលឆានេះបើអត់មានអ្នកមើលទេបងតបវាទៀតហើយបាទត្រឹមនេះលើកទី3ឯងបងម៉ែ Y6 A818 110ដុល្លារមាន3គ្រឿង101លើកទី3ហើយបង Y6 នេះបងអត់យកទៅឯងបងណាបាទ Y6 មកទៅហើយអើយបងអើយកុំខំមកលើកទី3ហើយបាទ106គាត់យកមួយហើយបាទអរគុណច្រើនសំរាមទៀតលើកទី3អរគុណច្រើនបានជួយជិវបាទមេងវិចិត្រជួយយកដាក់លេខអូនមេងវិចិត្រដាក់លេខបាទមេងវិចិត្រទាំងខំណាស់គាត់ជួយយកមួយទៀតអរគុណចាន35ដុល្លារទាំង2តែម្ដងហើយបន្តមកទៀតគឺលេខលេខបន្តបងទៅលេខផ្សេងអត់មានអាចលើកទេបាទទៅលេខរៀងទី100នេះអានេះក៏មានដែរអានេះក៏មានដែរ3មើលនឹងក្រុមអត់ទេម្នាក់មួយម្នាក់មួយអឺអានឹងក៏បានដែរ GM 7នឹងយកមួយនោះគាត់យកមួយចែកគ្នាទៅគាត់ទាំងពីរទៅគាត់គាត់ទៅបាទទៅហើយបងអញ្ចឹងបន្តមកទៀតខ្ញុំដាក់លេខរៀងទី106ហើយខ្ញុំដាក់107ឥឡូវខ្ញុំដាក់107បង107នេះខ្ញុំមានតែ2គ្រឿងទេបងបាទ2គ្រឿងនេះគឺល្អ A10 អត់មានទេបង7 295 F8 តម្លៃល្អនេះក្រុមមួយទៀតគេនេះបាទទៅហើយបងមកគេនេះអរគុណច្រើនបាទអញ្ចឹងទៅហើយបង106យក2ហើយមើល106យក2 096ក៏លេខម្នាក់មួយទៅបាទអរគុណច្រើនអញ្ចឹង107 107នេះគេហៅថាតម្លៃល្អបងចាំបន្តិច iPhone 8មានបងអានេះ S10e បងណា S10e 2019តម្លៃល្អតែម្ដងបាទតម្លៃនៅលើ online ខ្លាំងមែនតែនតែម្ដងតម្លៃដើមវាគេលក់ជាង400បាទឥឡូវខ្ញុំលក់តែ350 360ទេបាទ350និង360បងអាវ៉ាន់ឌីហ្អែងអត់ប្រមសងលុយអញហ្អែងចូលមើលឡាយអញទៀតហ្អែងយ៉ាងអញទៅដល់រឿងហ្អែងដល់ព្រះវិហារវាយ៉ាក់ខ្លួនហ្អែងមែនតើវាក់លឺអត់សងនិយាយតិចចោះក្តៅឃើញមកអាហ្នឹងឃើញមកអាហ្នឹងចង់ស៊ីសាច់អត់ឈាមស្អែកដឹងខ្លួនញ៉ាលុយសងមកហើយមកកុំឲ្យមូលម៉ៃច្រើនប្រយ័ត្នទៅដល់ផ្ទះបាទ106 107បង107បាទវាបោកប្រាស់ខ្ញុំបងប្អូនបណ្ដាមអីអាហ្នឹងបោះ Facebook ពេញហ្នឹងលើ Vandy Net នៅព្រះវិហារនេះអត់ព្រមដោះស្រ័យទៅមើលដឹងបាទលើកទី2ឲ្យបងមក107 RAM 6G 128G បាទឈប់បោះដុំឲ្យលក់រាយម្ដងឈឺក្បាលណាបាទ 5S 45G RAM 150 160 105អត់មានទេបងបាទ F9 Plus លូឲ្យបងតម្លៃល្អបង F9 Plus អាធំមានបាទអាធំមានខ្ញុំដាក់ទៅលើឲ្យ250ទេបងសម្លាញ់ A10 5G ក៏មានដែរលូតែ530ទេក្រេត A ដូចថ្មីមានកញ្ចប់ទៀតមិនស្រួល
អេ8ដុំ8រែម464បងលក់ឲ្យបងបាទពិសេសតែម្ដងលក់ឲ្យអេ8ដុំ8នេះលក់ឲ្យតែ110ទេស្អាតតែម្ដងបញ្ញាបន្តិចក្នុង live បាទ J7 2015 53 ដុល្លារទេបងបាទ107លើកទី2បងបាទមិនមែននិយាយប្រឡាចវាទេប៉ុន្តែវាដឹង107លើកទី2បាទ500អ្នកមើលបញ្ញត្តិបោះ Facebook ក៏ដឹងរឿងសូមមើល G7 បន្តិចណោឃើញទេបាទខតាំងពី2ថ្ងៃអត់តបសោះបាទនេះ G7 បងដាក់លេខ1មកទុកឲ្យបងឯងលក់ឲ្យតែ160ទេបងបាទ160ទេបាទ G7 នេះទុកឲ្យបងឯងមកណាបាទដាក់លេខ1មកទុកឲ្យគាត់មកខ្ញុំទុកឲ្យខ្ញុំអត់លក់ទេណាស្អែកខ្ញុំតាក់តងទៅបាទអរគុណច្រើនបងហើយនឹង A8-8 ក៏មានដែរបាទនេះតម្លៃបងល្អបងណា107មកប្រញាប់ឡើងអានេះ scan ក្រយៅដៃនៅកន្លែង power ហើយល្អកប់សេរីជាផ្សេងអពតក្រូចនេះល្អតែម្ដងបាទមានមិនចាំជាតិក្រោយទេបាទកម្មមិនចាំជាតិក្រោយទេត្រូវហើយបងជីវៈលុយគេត្រូវតែសងខ្ញុំខំទុកចិត្តវាបងនៅព្រះវិហារមិនដែរអត់រួចខ្លួនទេខ្ញុំទុកពេលយូរហើយបាទលើកទី2ហើយ107 35ដុល្លារ107 360ដុល្លារ360 350ទៅហើយបងលើកទី2ហើយ G2 អត់មានទេបើមាន28ដាក់លេខ1ចូលហើយ1 J5 16យក1ដាក់លេខបង53ដុល្លារទេបង G7 នោះគេដាក់លេខបានហើយធ្វើម៉េចអញកត់លេខ G7 មួយបាទអរគុណច្រើនលើកទី3ហើយបងណាអីយ៉ាក្ដុំឆែបាយបាទលើកទី3អត់មានអ្នកយកទេឥឡូវ102ខ្ញុំទៅ103 103ទៅអស់ហើយ107 107ឥឡូវគេចង់លេងយកទៀតហើយទៅ108 108មាន2គ្រឿងបង35ដុល្លារ GC 35បងហើយនឹងអា model នេះក៏35ដែរ108បាទបងសុំតូលួពីថ្ងៃមុនហើយហៀជួយ share ជ្រើសយកស្អាតស្អាតឲ្យហៀបាទអរគុណចាខ្ញុំ share លេខទុកមួយបាទ F9 ក៏មានដែរបង F9 210 A10E បងតម្លៃល្អមែនប្រាប់ហើយណា F9 plus 250 G7 គេយកបានហើយបាទបើមាន160ដុល្លារ G6 សុំមើលបន្តិចបាទ G6 លេខរៀង102បងដាក់មក75ដុល្លារ108នេះលក់ឲ្យបងថោកតែម្ដងបងតម្លៃល្អហើយ J7 2015គាត់យកមួយមានបងខ្ញុំរកឲ្យបាទលើកទី2ឲ្យបងណា J7 15 53បងណាបាទដាក់ឲ្យបងឯងតែម្ដងបាទនេះ53ដុល្លារបង53ដុល្លារ J7 15គាត់លេខគាត់បាទលើកទី2ឲ្យបង108ខ្ញុំដាក់ឲ្យបើបងយក G6 ដាក់លេខឥឡូវខ្ញុំដាក់ទៅលេខរៀងទី108ខ្ញុំលក់តែ35ដុល្លារទេបងត្រូវការជួយតម្លាក់លេខឲ្យបងត្រូវការជួយតម្លាក់លេខឲ្យ108លក់តែ35ដុល្លារទេបង G3 ហើយនឹង G class បងបាទ35ដុល្លារតម្លៃដូចគ្នាបាទ G3 តែ332ប្រញាប់ឡើងមានតិចណាស់នេះនេះអានេះក៏មានដែរមើលក្នុងក្រុមទៅទៅនេះឆែកចូលមួយមើលក្នុងក្រុមទៅបាទលើកទី2ឲ្យបង108នេះ G3 បងជួយដាក់លេខសូព្រីមអស់ហើយបង8 plus ក៏មានដែរ410 A10 plus ក៏មានដែរបង A10 plus បងយក490ទេបងអា490ឲ្យថ្ងៃនេះបាទ 5S មានអត់មានលេខទេបងដាក់មក45ជួយរអឲ្យមួយបាទ A10 ពៅ E A10E កូនពៅ A10E អូយចុយម៉ែអូនឯអូនបាទលើកទី2ឲ្យ7 plus ក៏មានដែរបង108ហ្នឹងយកលេខរៀងបាទយកលេខរៀងប្រមាណក្បាលណា108យកអានេះក្បាលយក GC ឬក៏ G class ដាក់មកមួយណាឲ្យទាំងពីរបាទ G7 ទៅហើយណាបងបាទទៅហើយបងបាទទៅហើយបាទ108យក1ហើយអញ្ចឹងឲ្យ G3 ឲ្យ G class ចាំបច្ចៈរឿងយកបាទអញ្ចឹងឲ្យ G class នេះមុន
បាទអញ្ចឹងលើកទី2អរគុណបងដែលបានដាក់នូតអំពីខ្ញុំស្អាតស្អាតឲ្យបងជួយប៉ែព្រូនពតនោះដាច់ដាច់ដាច់ណោឃើញអត់បាទអរគុណច្រើនបងមកជួយជីវណោ file គេដាក់លេខឲ្យ45តាក់តងទៅគាត់បាទនៅសាមដាមទៀតបងលើកទី2ឲ្យ108គេយកបានហើយអស់ហើយបាទពីហ្នឹងខាងលើដាក់នេះមកខាងក្រោមដាក់នេះមកបាទអញ្ចឹងអរគុណច្រើនដែលបានជីវ1 plus អត់មានទេ9 plus F9 plus អត់មាន9 plus អត់មានទេបងបាទចាំមើលដល់កន្លែងអរគុណចាស់ Google Pixel មានទេ Supreme អស់ហើយបាទចាំមានលុយចាំទិញ J4 Plus ក៏អត់មានដែរ F8 លក់ឲ្យបងតែ175ទេអញ្ចឹងចូល109បាទ109នេះគឺមានតែ3គ្រឿងទេគឺ V30 V30 នេះខ្ញុំធានាជូនបងថាតម្លៃល្អសម្រាប់បងដែលត្រូវការផលិតផលដែលត្រូវការបាទយកទៅលក់បន្តឬក៏ត្រូវការប្រើប្រាស់បាទខ្ញុំធានាឲ្យថា109នេះគឺ RAM 4 32GB RGB 3ដែលមានថ្មខ្លាំងលឿនកាមេរ៉ាកប់សេរីបាទដល់តែ2គ្រាប់ហើយនឹងតម្លៃគឺពិសេសលើលោកតែម្ដងមិនងាយអ្នកណារកបានទេហើយជាពិសេសគឺខ្លាំងលឿនសាហាវបាទលើពិភពលោកតែម្ដងចំពោះ V3 នេះបាទនិយាយលើសតិចចុះបាទ V3 នេះមកលើសហើយនិយាយរួមខ្លាំងណាស់បងអើយបាទ8 plus 410បង410 Note 5 100ដុល្លារ GC គេយកបានហើយ35ដុល្លារទេបង F8 165 170បាទយក108អូនគេយកបានហើយ A8 18 A9 16អត់មានទេមាន A9 18 A9 18 270បងបាទ A9 18 270ទៅហើយអញ្ចឹង109 V3 បាទ V3 នេះលក់អេ125បងបាទ125បង V3បាទ V3 នេះ125បាទស្អាតតែម្ដងក្រេត A បាទខ្លាំងលឿនមែនតែនតែម្ដង V3 មកលើពិភពលោកខ្លាំងលើលើពិភពលោកបាទលើពិភពលោកទេបាទខ្លាំងតែម្ដង RGB 3 RAM 464 F9 Plus 7ដុល្លារហីបងបាទបន្តមក F9 Plus ហើយបាទណាចង់បាន V3 ទៅប្រើទៅល្អណាស់អរគុណច្រើនលើកទី2បងវិញលើកទី2ឲ្យ V3 លើកទី2 V3 បោះក្រេបងបាទបោះក្រេលើកទី2ហើយបងជួយមើលឲ្យមើលល្អល្អមុនណាឥឡូវជើងខ្លាំងល្អថ្មកាន់អូខេអរគុណច្រើន HS Max បងខ្ញុំមាន256លួយបង900គ្រឿងស៊ីនយកយកមកទឹកលួយឲ្យបងដើម្បីឲ្យប៉ែទេ F8 កាត់លេខហើយបងចាំស្អែកតាក់តងទៅបាទលើកទី2ហើយបាទលើកទី3ហើយណាបងណាបាទលើកទី3 RGB 3ចុយមក V3 ស្អាតឡើងឡើងអត់មានអ្នកយកបងបាទ V3 ល្អបងអើយបាទទៅហើយចឹងលើកទី3ហើយ V3 អត់យកទៀតដល់កខ្ញុំអើយ V3 ទៅអញ្ចឹងទៅ V3 គេទិញច្រើនណាស់ហើយទិញគេអស់ហើយបាទអញ្ចឹងបន្តមកទៀតគឺខ្ញុំមានបាទ Sony មិញគេយកអស់ហ่า Sony បាទ Sony អស់ហើយចឹងខ្ញុំមានម៉ាកស្អីទៀតខ្ញុំមានតែ S8 បាទ S8 ខ្ញុំបានមានតែ4គ្រឿងទេប៉ុន្តែសង្ឃឹមថាបងជួយអញ្ជើញមកយកតតែម្ដងមកធានាតម្លៃល្អបាទ V3 គេយកមួយក្រេត A បាទអូចុយមកបងអើយណាខ្ញុំឲ្យពណ៌ស្វាយស្អាតណាស់ថ្មីហ្មងថ្មីអាពណ៌ស្វាយនេះបាទហឺពណ៌ខៀវបាទ A 818មានសាំងសាអត់មានសាំងសាតម្លៃល្អបូកពីលើបាទនេះកប់សេរីបងណាបាទកប់សេរីឲ្យបងអាស្អីគេ S S8 នេះបាទថ្មីហ្មងបាទក្រេត Aក្រេត A បងអើយក្រេត A បាទមានតែ4គ្រឿងទេបាទលក់ថ្ងៃមិញចង់អស់ឥឡូវលក់យកបន្តបាទ V3 ថ្មកាន់សាហាវលឿនខ្លាំងកប់សេរីលើលោកអត់ដែរមានណាខ្លាំងដូចវាទេ A818 មានតម្លៃល្អបងលក់ឲ្យតែ110ដុល្លារទេជួយមេហុងចេះដែរ
បាទ visa គេយកមួយទៀតហើយបាទ125អូយជូនពរបងសុខភាពល្អបងណាសុខសบายក្នុងក្រុមគ្រួសារបាទជាពិសេសធ្វើដំណើរបានបាទសុខសบายតែម្ដងហើយទៅចិត្តទៅឆ្ងាយបាទជួយទិញទូរស័ព្ទមាញ់បន្តិចផងកុំភ្លេចបងបាទទៅហើយអញ្ចឹងខ្ញុំមាន4គ្រឿងបាទ GS5 SH8 បង SH8 នេះគឺ RAM 332តម្លៃល្អ Q6 មាន48 A818 មានបងតម្លៃល្អលួយបងតែ110ដុល្លារទេ Sony ចិត្តយកមកឲ្យមើលឲ្យបងចំយកអស់ឲ្យ Sony មែនចិត្តមានឲ្យបងចាំមកផ្លែតបាទបាទមិនបាច់ទេឲ្យតែខ្ញុំទៅបានហើយខ្ញុំយកទៅដល់កន្លែងអរគុណច្រើនបងអរគុណច្រើនមក V3 យកមួយទៀតមកឲ្យអស់ហើយបងបាទ Note 8បាទតម្លាក់លេខមកដាក់ឲ្យលឿនលឿន110បង SH8 ខ្ញុំមានតែ4គ្រឿងទេលេខរៀងទី110បាទថ្ងៃមិញលក់ថោកឥឡូវលក់ថោកទៀតហើយបាទខ្ញុំលក់តែ85ដុល្លារទេបងបាទ85ដុល្លារ SH8បង SH8 85បងណាត្រូវការដាក់ហើយមាន4គ្រឿងឲ្យដាច់ពូជហ៎ SH8 85អាលើកទី1ហើយបងលើកទី2ហើយបងបាទ Q6 របស់កូរ៉េបងបាទ RAM 332ហើយនឹង F9 Plus មានដល់ហើយបង F9 Plus បាទសូមមើល V3 អីបងអើយបងចន្ទធីគេយកអស់ហើយបង S10 មានបង 64G SIM 2អត់មានទេមានតែ P10 SIM 2បង F9 Plus ថ្មីអត់មានទេមានតែកូរ៉េបាន Note 8មានង250អរគុណអ្នកបងជួយទិញ V10 SX8 Grade A ដាក់មកគេយកបាត់ឡើយបង្កាច់យកនៅស៊ូបង្កាច់យកអីទៀត G7 គេយកបាត់ទៅហើយបង160ដុល្លារ110 free អីខ្លះ110មានឆ្នាំងសាកជូនមួយបងបញ្ញាបន្តិចបាទ S7A ដូរយក V3 យកមកមើលសិនមកលើកទី2ហើយបងមកលើកទី2ហើយលើកទី2ហើយ SX8 នេះមានតែ4គ្រឿងទេមិនក៏មិនជួយយកបងអើយលើកទី2ហើយបងលើកទី2ហើយបងអើយជួយបញ្ញាំតិចបាទ S7A រួម130មកទេបាទអូ SX8 បាទជួយយកមួយហើយបាទមួយសំណប់ដាក់ល្អឲ្យហ្មងបាទនេះណៃគាត់ទៅបាទលើកទី2ហើយបាទស្ទើបាទជួយដាក់លេខបន្តិចមកបងបាទ Note 8ដូរយក Note 10យកមកមើលសិនបង S6 អាដាក់ SX8 ហ្នឹងបាទបាទឥឡូវដាក់ SX8 នេះបាទបាទឲ្យគាត់ពីរហ្នឹងទៅបាទហើយសារមួយទៀតបងអា Vivo 11 S11 មានទេអត់លក់ទេបងអើយនិយាយស្រ័យ iPhone មកមានមក Sony នៅបងណា Sony នៅយកហើយហើយអរគុណច្រើនបាទ P30 អត់ទាន់មានទេបាទ Y95 លើអត់ទាន់មានទេបងអត់លក់ទេ Vivo បាទ P30 Pro ក៏អត់មានដែរ Sony 104មានឆ្នាំងសាអត់អត់អីទេមានឲ្យបាន110បងអរគុណច្រើនជួយយកមួយទៀតបាទអញ្ចឹងវាសំដាមនេះបងបាទនៅសំដាមទេបាទអញ្ចឹងជួយជឿបន្ថែមបាទនៅសំដាមទេបាទលើកទី2ហើយបាទបងជ័យនេះដូចជឿរហូតតែអ្នកព័មមាសបាទនៅសំដាមអា85ដុល្លារបងយកនៅសំដាមអញ្ចឹងមកយកអស់ណាបាទអស់ហើយបាទអញ្ចឹងអស់ហើយបងបាទអរគុណច្រើនបានជួយជឿបន្ថែមបាទអញ្ចឹងអស់ទៅហើយបងបាទ85ដុល្លារ3ដើមអរគុណច្រើនអញ្ចឹងទៅបន្តទៀតខ្ញុំដាក់លេខរៀងទី111បាទ111នេះគឺតម្លៃល្អសម្រាប់បងប្អូនបានទស្សនាក្នុងការ live នេះបងមិនដឹងថាគួរដាក់ម៉ាអីទុកម៉ាអីទេនេះបាទឥឡូវខ្ញុំមានអើយនៅសល់2ដើមអូយចុយម៉ាយបាទ SX បាទ SX មាន2ដើមលេខរៀងទី111សង្ឃឹមថាបងប្អូនជួយជឿបន្ថែមមកហើយក៏ជាផលិតផលដែលនៅចុងក្រោយគេដែរអស់ច្រឡំបាទនៅសល់តែ2ដើមនេះទេដែលនៅសល់តម្លៃរៀងគួរសមបន្តិចអញ្ចឹងជួយជឿបន្ថែម
បាទហើយ SSH អីក៏យកមួយទៀតអូដល់កោបងអើយចាំតិចបងអើយចាំមើលស្អែកជួយសេរីឲ្យដូចជាមានទេបងអត់អីខ្ញុំឲ្យបងឯងមួយចោះណាបាទនេះឲ្យបងឯងមួយទៀតបាទអស់ហើយអ្នកឲ្យគាត់មួយទៀតបងក្រុមបងជូនអានេះមួយទៀតនេះណាបាទជិះចូល111បងតោះខ្ជើញនិយាយច្រើនបាទ111លក់ឲ្យបងតែ75ដុល្លារទេបងបាទលក់ថាអុកតែម្ដងបាទដើម្បីអូននឹងចូលទៀតហើយដើម្បីជីវិតបាទ S875 ចុះទៀតអីចុយម៉ែអើយអើយបាទ S75 ដុល្លារបង A818 យកឆាងសាក់ free អូខេអរគុណចានអូនជូនពរអូនសុខភាពល្អចំណាំងល្អអូនយកពរអីជួយប្រាប់ពរអូនណាយកពរ Q ពរ Go ក្រុមការងារតាក់តងទៅស្អាតយ៉ាងយកពរ Go ស្អាតអូនថ្លៃស្នូកាន់ទៅសំរុំចាស់កបើសំថ្មីកបើសំបាទលើកទី2ហើយបងអាលើកទី2ហើយ S6 Nexus 6P អត់មានទេបងអា9លើកគឺមានណាចាំទៅមើលដល់កន្លែងហ្មងបងខ្ញុំនៅចិត្តនឹងណែទេស្អែកទៅដល់អូខេចាំមកមើលមកបាទអូខេបាទលើកទី2ហើយបងអាលើកទី2ហើយ S6 បាទ S7A អត់មានទេទិញកន្លែងគាត់ទៅអត់ទាន់បានមួយខែផងខ្ញុំទៅកាន់ម៉ែហើយបាទអីគេខ្ញុំនៅកាន់ល្មែតអត់យល់ទិញគាត់មិនទាន់បានមួយខែផងខ្ញុំនៅការលម៉ែតអត់យល់ទេនេះបាទកូនចានមកមិនមិននៅការលម៉ែតបាទនៅ8មានបងអា7 plus មាន A9 plus 250 A7 plus 7 plus លក់295បង7 plus អរគុណចាន G8 ក៏មានដែរអូន350ដាក់លេខបាទ F10 plus ក៏មានដែរបាទលើកទី3ហើយអញ្ចឹងបាទ75មានអ្នកយកមួយយកពណ៌ស្វាយមិនស្វាយទេបងហ្នឹងហៅខៀវបាទអរគុណចាន RAM 332បង RAM 332យកមួយទៀតប្រាក់ក្តីបាទប្រាក់ក្តីយកលើមួយទៀតបាទអរគុណចានទៅហើយបាទទៅហើយបងណាបាទទៅហើយបងបាទទៅហើយទៅហើយទៅហើយលើកទី3ហើយបងបាទលើកទី3ហើយបាទលើកទី3ហើយបាទលើកទី3ទៅហើយបងបាទទៅហើយអរគុណច្រើនបងបាទទៅហើយសម្រាប់ទេបាទអរគុណបាទបងជួយយកមួយទៀតហើយបាទអញ្ចឹង iPad mini 2ខ្ញុំអត់មានទេខ្ញុំទៅវគ្គបន្តបាទគឺលេខរៀងទីបាទអូយជួយយកច្រើនមែនបងអើយបាទអញ្ចឹងបន្តទៀតបងបន្តទៀតសាវមួយទុកទៀតហើយសាវមួយទុកទៀតហើយអញ្ចឹងខ្ញុំចូល F9 ដែរគាត់ចង់បាន F9 បាទ F9 ខ្ញុំមានតែមួយគ្រឿងទេប៉ុន្តែស្អាតតែម្ដង F9 នេះលក់ជូនតែ210ទេបាទលេខរៀងទី112 112នេះល្អប្រើខ្លាំងលឿនហើយក៏កប់សេរីដែរបងបាទ112លេខរៀងណាបាត់ទេអញអើយបាទ112បងសាមបន្តិចអូឃើញហើយបាទ112បងអានេះគឺ F9 មក F9 112 112បងមិនមើលលាក់វាយូបាត់ហើយបង112 210ដុល្លារបងអា210ដុល្លារលើកទី1ញ៉ាំតិចបាទ210ដុល្លារ F9 ស្អាតក្រេត A បងអានេះអត់មានស្ទើរទេបងណាខ្ញុំបង្ហាញជូនតិចបាទ RAM 464បាទស្អាតតែម្ដងស្អាតបងស្អាតធានាជូនស្អាតស្អាតក្រេត A មិនមែនក្រេត A មិនបាច់យកធានាជូនក្រេត A បាទលើកទី2ហើយបាទលើកទី2ហើយបាទសួស្ដីបង A8 យកពណ៌ Gold បាទជួយយកឲ្យហើយអូនពណ៌ Gold បាទលើកទី3ហើយបាទណាលើកទី3ហើយ112អត់ត្រូវការតម្លាក់បាត់ហើយបាទអញ្ចឹងបន្តមកទៀតលេខ F9 បងបាទ Sony នៅអត់អើដាក់ Sony ឲ្យហ្មងអញ្ចឹងបាទអញ្ចឹង113 Sony
Sony Sapphire បងស្អាតទាំងអស់ grade A ទាំងអស់បងអើយចៃម៉ាដឹងណាណីអញ Sony អើយធ្លាក់មួយបាយ Sony ស្អាតទាំងអស់បងអើយសស្អាតឥឡូវមើលមួយមួយណាឃើញឃើញឲ្យមើលមួយចំណាយពេលបន្តិចបងសុំទោសបាទសុំទោសតែនេះលំអិតតិចចុះព្រោះគាត់ចង់បានលំអិតបាទនេះលេខមួយអីស្អាតណាបាទខ្ញុំមើលឲ្យអានេះក៏ស្អាតដែរបាទបាទលំអិតអីគាត់បន្តិចបាទសុំទោសក្នុងប្រាំឲ្យវីដេអូនេះសុំទោសបន្តិចបាទពីរស្អាតបងណាបាទកញ្ចក់អត់មានកូតទេបងហើយខ្នងក៏អត់មានបែកហើយក៏អត់កូតដែរណាបាទនិយាយបញ្ជាក់អញ្ចឹងមកបាទលើកទី3ហើយបាទសាត់ហ្វាយបងអានេះសាត់ហ្វាយបងមិនសាត់ហ្វរណាបាទសាត់ហ្វរមិនយើងលក់ម៉ានេះផ្លេចបាទ65ហឹមបាទអានេះលក់អត់ចុះទេបងដោយសាររៀងថ្លៃបន្តិចបាទសុំទោសអញ្ចឹងសាត់ហ្វាយខ្ញុំដាក់លេខរៀងទី110មិន10ម៉ាន13បាទ113នេះខ្ញុំបានបាទមាញ់តែតិចស្មាតហ្វូនសូមខន្តីអភ័យទោស F9 គាត់យក112អរគុណច្រើនបងអាចជួយយក F9 បាទ F9 210នោះយក2អ្នកបាទអញដឹងទៅណាទៅណីបាទចាំបន្តិចបងខ្ញុំជួយសរេឲ្យបាទអញ្ចឹង113ខ្ញុំលក់សុំទោសហ្មងហើយខ្ញុំលក់អត់ថោកអត់បានទេ113ដោយសារវ៉ាន់នេះវាស្អាតបាទហើយខ្ញុំប្រហែលជាថែមគ្រឿងជូនបងទៀតមិនដឹងបាទអញ្ចឹងខំខន្តីអភ័យទោសបងលក់80ដុល្លារបាទមាញ់តិចសូមអភ័យទោសតែម្ដងអាម៉ូដែលមួយនេះបាទយកពណ៌មាស75បាទសូមអភ័យទោសបងអាលក់អានេះ Sony Sapphire បងលក់80ដុល្លារប៉ុន្តែថ្មីណាបងអើយខ្ញុំមិនដឹងអូវ៉ាន់ណាថ្មីយ៉ាងទេខ្ញុំចេះយកមកលក់ជូនបងទេបាទ Sony Sapphire 80រៀលទេបងអើយហើយក្រង់ស៊ីនតបកស៊ីនមានគ្រឿងប្រឡាក់គ្រប់ពេលវេលាទាំងអស់បាទ Note FE មានកញ្ចក់ឆាងសាក170ដុល្លារបងគេមិនអេង Sony អត់តាន់បានមើល review វាផងបងសុំទោសអា Sony ខ្ញុំអត់បានតាន់ធ្វើ review ទេបាទ F9 នោះគាត់លេខគាត់ F9 នេះបងបោកអូយ Sony បាទអូយយកពីនេះឲ្យបងអើយបាទអរគុណច្រើនថ្មីណាបងអើយខ្ញុំមិនដែលឃើញម៉ែថ្មីហ្នឹងខ្ញុំនិយាយម៉ែថ្មីហ្មងនិយាយទៅមិនដែលឃើញទូរស័ព្ទណាថ្មីហ្នឹងថ្មីហ្មងអូយចៃម៉ែថ្មីណាបងអើយមានពីនេះឲ្យជួយយកអរគុណបងខ្ញុំមើលឲ្យកុំឲ្យវាយថាខ្ញុំអូយទៅបន្តិចកុំខ្លាចគេជេរអូយស្អាតហើយយកទៅមួយអូយមែនអើយស្រួយម៉ែស្អាតហើយពីរយកទៅអរគុណច្រើនបងបាទ113រែ432បងដាច់ភ្លើងដាច់លេខទូរស័ព្ទមិនបានបង75អើយដឹងទេវាក្តីអើយយកមួយទៀតអរគុណច្រើននៅសោមនៅសោមមួយឯងបាននៅសោមមួយអានេះល្អអានេះល្អចុយម៉ាអើយអានេះល្អណាអើបងស្អីនេះបងចន្ទធីនេះឲ្យបងចន្ទធីបាទអូយចុយម៉ាបាទចូលទឹកអស់អាហ្នឹងបោះចូលទឹកអត់ខូចទេបងបាទឥឡូវខ្ញុំប្រាំបន្តិចបងមើលខ្ញុំមើលតែមកអូយចុយម៉ាសូនីសាត់ហ្វាយហ្នឹងមិនមែនមកចង់ដឹងមើលវាមិនខ្មិចអាហ្នឹងអឺមើលមើលសតរិចតរិច32បង32សតរិចវារ៉េមវាមិនមែនរ៉េមវាបាន 3G 4G បងបាទតែកប់អីបងអានេះកប់អ៊ីនធឺណិតលឿន80វាយកទៅអត់ខកទេបើខកបោះចោលមិនប្រើទេអស់ហើយបាទអស់ហើយអស់ហើយបាទ Sony គេយកអស់ហើយបងអរគុណច្រើនបាទអរគុណច្រើនសម្រាប់ការខនត្រូលបាទ Sony ដាច់លីងឡុតអស់លីងហើយអស់ត្រឹមបងសុកភាបាទអស់ត្រឹមបងសុកភាហើយបាទអញ្ចឹងតទៅទៀតបងសម្រាប់ថ្ងៃនេះបងសម្រាប់ Sony គាត់ជួយយកយ៉ាស់កណ្ដុំឆែប
បាទគាត់ជួយយកចានបាទចំពោះសូនីអូចុយមកបាទកូនចានអញ្ចឹងតទៅទៀតសម្រាប់100អឺបាទ100ប្រហែលមិញ113ខ្ញុំចូល114បាទ114ខ្ញុំលក់តែ40ដុល្លារសំទោស45ដុល្លារ Note 4បងតែ Note 4ស្អាតបងណាស្អាត40ដុល្លារ45បង45សំទោសនិយាយខុសបាទ45ថ្មីជួយម៉ែថ្មីអើយណាស់បងអើយអាឡើងពាកពេកគេលេងលាប់ហាយលេងដែរបាទ45 Note 4មកមិនអាយយើងដាក់លេខដាក់ទីតាំងដាក់តំបន់45ឯបង114ដាក់លេខមកបាទលក់ដាច់ហើយបងអរគុណច្រើនអរគុណច្រើនបង Sony អស់ហើយ OnePlus Tik អត់មានដែរបងសម្លាញ់ហើយ Sony Garrett ហ្នឹងអត់ស្គាល់ទេ iPhone 7 108ទេបងសម្លាញ់ហើយនឹង A518 អត់មានទេ A មាន A510 អឺ A818 A818 លក់90ទេ114យកបាទ114យកតម្លាក់លេខបងបាទតម្លាក់លេខអរគុណច្រើនបាទ114បាទនេះ100តម្លាក់ A818 កុំទៅយក A815 បាទបងត្រីយកអីគេបងត្រីបាទបងត្រី114អរគុណច្រើនបង Sony មាន Sony ទៀតទេសិត XX អត់មានទេទៅហើយបង Note 4ហ្នឹងមានប្រើបិចអត់មានប្រើបិចគេយកបាត់ទៅហើយឥឡូវ115 A816 A815 115សំទោសនោះ Note 8អត់ស្អាតកាត់លេគាត់មួយ Note 8ខ្ញុំយកស្អាតហើយបងមក Note 8ស្អាតតម្លៃប្រហែលបង086បើសិនជាស្អែកខ្ញុំទំនេខ្ញុំទៅយកកុំអោយអត់តន់បានមើលឡាយបាទអរគុណច្រើនបង Fan Top Fan អរគុណច្រើនដែលបានជួយគ្រប់គ្រងបាទ45គេយកបាត់ហើយនៅកំពង់ចាមសុំទោសបងបាទកាត់លេខ2ហ្នឹងទៅមានការអីតតងអត់ទៀតបាទ115បងខ្ញុំមានតែ2គ្រឿងទេប្រញាប់ឡើងបាទថ្ងៃមុនលក់90មិនចេញលក់95មិនចេញឥឡូវខ្ញុំលក់តែ85ទេមើលវាមិនខ្ចលក់តែ85ទេ A818 ហង A816A816 ខ្ញុំមាន2គ្រឿងបងជួយបញ្ញាបន្តិចបង A816 បាទ85ដុល្លារលេខរៀងទី115 RAM 332 brand Samsung អេក្រង់ធំកប់សេរីកាន់ថ្លៃថ្នូខ្មៅស្អាតប្រព័ន្ធកាន់សំរុំបាទជាពិសេសទិញឲ្យបងប្អូនទិញឲ្យចាស់ចាស់ល្អមែនតើតែម្ដងមកអត់ទាន់ជុំបិណ្ឌថ្ងៃនៅភ្លឺបងអើយជួយយកមួយទៅបាទខែភ្លឺជួយទិញមួយទៅបងបាទជុំបានទេបងណាទិញឲ្យប៉ាទិញឲ្យម៉ាក់កាន់មើល YouTube Facebook ខលលេអ៊ីនធឺណិតថ្លៃធ្នូណា85ឯងបាទទៅទិញទូរស័ព្ទផ្សេងឯងបាទនៅមាញ់ទិញដបោណាបាទចាំមកម្ដងដែរអត់អីទេបងឲ្យកាត់នោះ8ផងយ៉ាតិចកត់ណាបាទអរគុណចាំអញ្ចឹងលើកទី3ហើយសំទោស iPhone 6តែ90ដុល្លារទេបងយកគ្រឿងមកសេត95 iPhone 6បាទស្អែកក៏មាន iPhone 6 6ចេះចូលដែរបង iPhone 6 Plus អូឥឡូវដាក់6 Plus ឲ្យមើលហ្មងបាទ116 6 Plus មាន2គ្រឿងបងមាន2គ្រឿងទេប្រញាប់បន្តិចបងបាទ109មិញដូចតើដឹងដូរម្ដងបាទ135បង iPhone 6 Plus នេះស្អាតមែនតើតែម្ដងអាក្រង់ស៊ីនរបកស៊ីនថាច់ស៊ីនថ្មស៊ីនធានាជូនត្រឹមត្រូវ IC ថាច់ខូចធ្វើឲ្យតម្លៃល្អ135មានឆ្នាំងសាក់ជូនមួយសម្រាប់បងត្រូវការម្ដងនេះតម្លាក់លេខលក្ខទីតាំងលឿនមកប្រញាប់បន្តិចបាទ SSH យកមួយទៀតមើលខ្ញុំឃើញអត់មែនឃើញ A10 5G មាន530លើកទី2ហើយបង SSH Apple អត់មានទេបងមាន SSH Plus លើកទី2លើកទី2ហើយបង SSH Plus 135បាទខ្ញុំយក8វិញបងអ
លើទី2បងលើទី2អូតើតើបងអូសេចលើយកមួយអូយជូនពើបងសុខភាពល្អសំណាងល្អខ្ចីញាញ់បងអើយញ៉ាំបាយឲ្យបាយមើលដល់កបងអើយឡង់ឆ្លាឆ្វង់ហ្មងណានិយាយរួមឡង់ឆ្លាឆ្វង់ខ្ចីញាញ់ហ្មងមកមកខ្ចីញាញ់ហ្មងអាតើនេះ45គេយក2នាក់ឲ្យណាគេហើយបានលើកទី2ហើយបងមកលើកទី2អាខនទៅញ៉ាំដាក់យកណាអត់យកមិនអមមកចាប់ដើមបាទទៅហើយបងមកទៅហើយលើកទី2ហើយទៅលើកទី3ហើយបងជេប្រាក់ជេ7 16ជេ7 16 75ដុល្លារ7 plus 295 iPhone 6s 135បងរត់អើយជួយទិញ iPhone 6s 135ទេ8 plus 410ដាក់លេខលើលឿនមកបាទ135 116យកពណ៌សអើអញ្ចឹងដូរនេះយកពណ៌សមួយទៀតយកពណ៌ Gold មកមិញដូរកាលនេះយកពណ៌សមួយទៀតដូរយក Gold នោះ8 plus ណែអឺអូខេអូខេអូខេដូរឲ្យគ្នាកុំឲ្យឆ្លោះគ្នាណាអូខេអូខេណែដាក់នេះមកឲ្យពណ៌សកាលនេះមកបាទទៅហើយបងទៅហើយអញ្ចឹងបន្តមកទៀត One Plus 6T អត់មានទេបងខ្ញុំមានតែបាទ Note 10ក៏ខ្ញុំអត់មានដែរ6 plus 4G ចុយ6 plus 4G ស្អីចេះលោកឯងលោកអើ Note 8ទៅហើយបងអញ្ចឹងខ្ញុំសូមដាក់ Note 8នៅយប់នេះហើយអញ្ចឹងជួយជៀវបន្តិចមកបាទជួយជៀវបន្តិចជួយជៀវបន្តិច A50 មានអត់មាន A20 ទេបងអាមានតែ A50 ទេបាទប្រញាប់ឡើងបន្តិចបងហើយនឹងទីតាំងនៅ City Mall Note 8អត់មានទេ 5S 45 ដុល្លារហើយយប់នេះគឺយប់ល្អបាទបងទិញពិតជាសំណាងល្អណាស់អូអរគុណច្រើនបាទបានជួយលើកទឹកចិត្តមាញ់បន្តិចបាទអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់ Note 8ដែល Note 8ថ្ងៃនេះខ្ញុំបង្ហាញជូនបន្តិចបងណាបាទគឺខ្ញុំមាន6គ្រឿងមកខ្ញុំមានតែ5គ្រឿងជូនទេប៉ុន្តែសង្ឃឹមថាមានគ្រឿងទី6នឹងតាក់ទងបន្ថែមបាទ J5 2017អាជាស្នៃបងដូរយក A8 18អត់អីទេបងអត់អីទេគាត់ A8 18ជំនួសគាត់ទៅបាទចាំហើយចាំខទៅគាត់គាត់ cancel បាទខ្ញុំនោះគាត់យក6 plus មួយទៀតបាទនេះដូរគាត់ A8 18មែនសិនហើយដូរយក6 plus បាទនេះអូខតាមលេខរៀងអូនបាទអញ្ចឹងខ្ញុំដាក់ Note 8ជូនមក Note 8ខ្ញុំមានតែ5គ្រឿងទេប៉ុន្តែសង្ឃឹមថាបងប្អូននឹង accept នឹងតម្លៃនេះS10e បង S10e លក់ឲ្យបងតម្លៃតែ300ជាងដុល្លារទេបង350 360បាទបាទនេះគឺ5គ្រឿងមក5គ្រឿងអា Note 8អា Note 8នេះលក់ឲ្យបងតម្លៃល្អបង RAM 6G 64G ណោះបាទម៉េចគេថាម៉េចអាចឹងទៀតឈុតមកបាទអរគុណចាន A50 មានបងតម្លៃលក់ឲ្យតែ200ដុល្លារទេបងឥឡូវ108នេះគឺលេខរៀង116បាទ116បាទដាក់តម្លៃល្អជូនបាទ116 Q6 Supreme ដាក់មកអត់អីទេញ៉ាំដូរហើយបាទ116លក់ឲ្យតម្លៃល្អតែម្ដង220ដុល្លារអេ117ឯងមិញ116មកអីគេ iPhone មិញឯង115អាយបងអូ110បងសំទោសបាទសំទោស117បងសំទោសបាទ117ច្រឡំច្រឡំវិធានបាទបាទ117បងបាទ117 117នេះលក់តែ220ដុល្លារទេ Note 8 Note 8នេះខ្ញុំប្រាប់បាទស្អាតតែម្ដងអានៅល្អទាំងអស់តិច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 មើលអត់ចង់ឃើញបាទតិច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 បាទនេះគឺ Note 8បងស្ដាប់សលេងខ្ញុំ Note 8នឹងស្អាតតិចតិ
បំពុតដឹងអាមើមឃើញប៉ះទេបាទប៉ែនបាទតិចដឹងអា220ទេបងតលាក់លេលឿនបាទ220ទេនៅ8ម៉ែថោកអើយតម្លៃនេះហ្មងអត់តិចអត់មានទេបាទនៅ8ចាំទៅមើល220ចាំយកមួយអត់បាទថ្ងៃទី22អីគេនៅ8ចាំថ្ងៃទី22ទៅយក117យកបលូវ៉ាអូមើលអត់អស់មួយមកបាទ172ណែអូខេអានេះល្អហើយបងបាទនេះល្អហើយបាទ122ដាក់ឲ្យមួយមកមួយហើយបាទ117 2យកពោអីទេបាទ2មើលមើលឲ្យអើយដល់កហើយនេះបាទទៅហើយ2ហ្នឹងណានេះបាទ22អូខេ2ហើយបាទមួយទៀតបាទ117យកអឺមួយទៀតឲ្យ3អ្ហា3យកមើលឲ្យអូអានេះទៅខ្លាអឺអាកណ្ដាលហ្នឹងហ្មងណាកណ្ដាលអឺអត់ទេបាទ3ហើយបងនេះ3កាលីគាត់ហ្នឹងមែននេះមែនបងបងបងមកញ៉ាំឡាននៅសល់2ទៀតបងបាទសល់2ទេបងណាសល់2ទេបាទចាំមើលបងយូរយូរទៅសុំកុំសតទៀងរឿងសិចទៀតចុយមកអញអើយឌឺមកអាមួយហ្នឹងអាប៉ែនេះញ៉ាំអីបាទនៅចិត្តអីបើកមាត់មួយបងបាទ3ហើយបងក៏បាទមួយទៀត3ហើយចុយមកដល់ណានេះដល់តន់អត់ហើយក៏តន់អត់ហ่ะបាទបាទបាទទៅឲ្យយកខ្មៅអូខេយកខ្មៅបាទបាទបាទអរគុណចានអរគុណចានបាទនៅសល់មួយទៀតទេបងបាទសល់មួយទៀតបាទនៅសល់មួយទៀតបាទទៅហើយអស់ហើយបងអស់ហើយបាទអស់ហើយអស់ហើយបាទអស់ហើយតិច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 បាទនៅសល់តែម្ដងទេ117កន្លងផុតទៅទស្សនាលេខរៀងទី118 118 note FE បងនៅសល់តែម្ដងពណ៌ខៀវស្អាត grade A តែម្ដងបាទនៅសល់តែម្ដងទេបាទអញ្ចឹងខ្ញុំដាក់តម្លៃ118នេះមិនគួរឲ្យជឿក៏ប៉ុន្តែបងប្អូនគឺទាំងដឹងតែទិញថ្មងបាទតម្លៃល្អបាទ118ថ្ងៃនេះ116សារពោអី116សារពោអីអត់ដឹងទេបងអើយ116នេះ113លាក់ចុះលាក់ចុះបានណាគេចុះលាក់ចុះតើឲ្យបងមកទៅឲ្យជីសវិញគេយកឲ្យ X16 ជីអត់មានទេបងអា118ចាំទស្សនាកំតណាទៅណាកំតចេញបងកំតចេញបាទមានបងពីរអាមានបងខ្ញុំប្រាប់ឲ្យអាហ្នឹងមានអឺ F9 plus បាទលក់ឲ្យបង300ដុល្លារ256លក់តែ290ទេបងបាទ256 290តម្លៃឲ្យតម្លៃតម្លៃមកតម្លៃលេខមកខ្ញុំជួយឲ្យ F9 plus 256លក់ឲ្យបងមួយក្នុង line X16G មាន X16G មកណាមាន 64G X64 560បាទ560 P9 មាន85ដុល្លារបាទកូនម៉ាក់កូនម៉ាចូលមើលដែរបាទអញ្ចឹងទៅហើយអេមម៉ាឡេសាកូនម៉ាក់ជួមើលហើយអរគុណច្រើនចូលមើលមាញ់បន្តិចបាទ118ទៅហើយបងណាបាទ118លក់ឲ្យថោកតែម្ដងបាទ118 100បាទ160ដុល្លារបាទ160ដុល្លារបង Note FE Note FE លើកទី2ហើយបាទP9 លក់ឲ្យតែ7595 S10 Plus ក៏មានដែរបងលក់តែ470-490ទេ Full set តែម្ដង118 Note FE លើកទី2ហើយបងខ្ញុំបើកឲ្យមើលបាទស្អាតតែម្ដងបងអើយ Note FE នេះមិនដឹងមកពីណាទេបងណាអេក្រង់ឆ្វង់ហ្មងអត់មានកូដខូចអីទេបងអើយធានាជូនអល់ត្រឹមត្រូវថ្លៃនោះលក់ឲ្យបងបងប្អូននាំគ្នាដេញថ្លៃ
កក់ទុកឲ្យហើយទៅបាទអរគុណច្រើនបាទទៅហើយនៅ8ស៊ីម2គេយកបាត់អស់ហើយនៅសារតែម្ដងទេលឿនឡើងតម្លៃ1220ទេគេយកខ្ទេចហើយបងបាទលើកទី3ហើយអញ្ចឹងបងណាបាទលើកទី3ហើយអញ្ចឹងបញ្ជាក់ជូនមកលើកទី3អត់មានអ្នកយកទេតាម160ដុល្លារទេ Note FE Grade A តែម្ដងអត់មានអ្នកយកពិតជាសោកស្ដាយមែនបងអើយបាទឥឡូវបន្តពី118មកខ្ញុំដាក់Huawei បាទ Huawei ដែលខ្ញុំនៅលើដៃខ្ញុំនេះគឺ Huawei P10 Lite បាទ P10 Lite នេះគឺខ្ញុំមានតែ3គ្រឿងទេបាទតែតម្លៃថ្ងៃមុនខ្ញុំដាក់ខុសខ្ញុំដាក់72ដុល្លារឥឡូវខ្ញុំដូរចិត្តឈប់ដាក់72ហើយ82ហើយខ្ញុំដាក់តែ72ទេបាទអញ្ចឹង119នេះខ្ញុំដាក់តែ82ដុល្លារទេ RAM 72ដុល្លារទេ RAM 3 32GB បាទយប់នេះល្អស៊ីណាស់បងអើយអរគុណច្រើនបងអរគុណច្រើន XS ក៏អត់មានដែរ Note 9 256បងយក290ដុល្លារNote 8 SIM 2 ថ្លៃដូចគ្នាទេបងអរគុណចាស់117ប្រទេសអីបាទកូរ៉េទាំងអស់មកខ្ញុំលក់កូរ៉េទេលក់អាមេរិកទេ119 P10 Lite លក់ថោកតែម្ដង72ដុល្លារក៏ប៉ុន្តែស្អាតដូចថ្មីបងបោះក្លុបបងបាទ72ដុល្លារទេ P10 Lite នេះមានតែ3ដើមទេបាទ Huawei យកណោះឃើញអត់គេយកមួយបាទ72ដុល្លារថោកមែនតើខ្ញុំលក់នេះគឺលក់មហាលក់ហើយមិនដែលលក់ណាដូចលើកហ្នឹងទេបាទ72ដុល្លារជួយយកទៅបងខ្ញុំនិយាយមិនខុសទេខ្ញុំណែនាំបងចង់មើលខាងមុខខ្ញុំបើកខាងមុខឲ្យអានេះគឺ P10 Lite បងតម្លៃល្អណាស់ Huawei RAM 332បងបើយកខុសខ្ញុំឲ្យជេរខ្ញុំធាក់ខ្ញុំមកជើពីជើងប្រហែលឯវាយមុខវាយមកបាទតានេះតម្លៃល្អណាស់119នេះតានេះឲ្យអត់និយាយកុហកបងទេបងតម្លៃល្អជូនបាទ72ដុល្លារកម្រដល់បានណាស់តម្លៃនេះលក់ខាតហើយបាទប្រម៉ូសិនតចូលឆ្នាំជុំបាត់នឹងទេផុតជុំបាត់នឹងមិនដឹងទិញនរណាទៀតមានទេមានតែនៅហ្នឹងទេរូតអនឡាញប្រញាប់ឡើងលើកទី3ហើយបងណាបាទមានតែម្នាក់ទេដែលត្រូវការបាទ Note 8 ASIC មើលខាងមុខ ASIC ASIC 75គេយកអស់ហើយ ASIC A គេយកអស់ហើយណាបង118នេះគឺ Note FE បាទសូមនិយាយ Note 8ខាងមុខបន្តិចមើលមុខបន្តិចបាទអញ្ចឹង119បាន Note 8ខ្ញុំបញ្ជាក់ជូនបន្តិចបងអានេះគឺអេក្រង់កោង RAM 664GB model នេះតម្លៃល្អតែ220ដុល្លារទេសម្រាប់យប់នេះនិង model នេះគឺមានតែពណ៌ខៀវពណ៌ខ្មៅហើយនិងពណ៌សវាយព្រៃទេឥឡូវគេយកអស់ហើយនៅសល់តែមួយគ្រឿងទេបងបងយកដាក់ឲ្យខ្ញុំដាក់ឲ្យបាទ Coleman ដាក់លេខមកបងខ្ញុំឲ្យបងឲ្យពណ៌ Gold បាទពណ៌សំណាងតែម្ដងជួយយកបាទអរគុណច្រើនបងអរគុណចាំ OnePlus អត់មានទេបង iPhone 7 RAM 4ខ្ញុំមានតែ iPhone 7 32GB ទេបងតម្លៃល្អបាទ72ដុល្លារស្បែកកុងយកមួយទៀតហើយអ្នកលក់ទូរស័ព្ទមិនខកបំណងទេអរគុណស្បែកកុងបាទស្បែកកុងយកមួយអញ្ចឹងអានេះគឺយកមួយទៀតគឺអស់ហើយអញ្ចឹងបាទអស់ហើយបាទ V20 សោកស្ដាយ Neo មែននេះ Neo V20បាទអរគុណច្រើនបងសម្រាប់ការតាមដានយប់នេះយកមាសបាទអរគុណច្រើនសម្បៃគង់នឹងបានមាសបានសអទេបងឯងហ៎អីគេអាហ្នឹងគិត65បាទខ្ញុំទិញទូរស័ព្ទកន្លែងបងមួយល្អណាស់ហើយថ្មកាន់បានយូរអ៊ីនធឺណិតដើរលឿនដើរលឿនលេងហ្គេមមួយថ្ងៃអត់ទាន់អស់ទៀតលេងទូរយប់ទូរភ្លឺអេអរពួកមកលក់ទូរស័ព្ទមួយគ្នា120អេអូនេះប៉ិននិយាយឲ្យគាត់លក់ទូរស័ព្ទមួយគ្នាមើល295អេអត់លក់95លក់ថ្លៃពេកលក់តែ90រៀលបានបាទ90ដុល្លារទេបាទ Q8 Q8 2018បង90ដុល្លារឲ្យ90ដុល្លារជូនមកណា90ដុល្លារជូនមកត្រូវការបានដាក់បង
90ដុល្លារលើកទី1និង90ដុល្លារលើកទី2បាទ90ដុល្លារលើកទី1និង90ដុល្លារលើកទី2បងអា90ដុល្លារលើកទី1 90ដុល្លារ S6S ណា 32G បងអាមាន64135បងដាក់លេខជួយហើយបាទដឹងហើយស្បែកគង់លើកទី2ហើយបងបាទស៊ីមួយក៏មានស៊ីពីរក៏មានដែរបងអាស៊ីមួយក៏មានស៊ីពីរមានដែរ120ដូចអត់មានអ្នកចាំបារម្ភខ្ញុំសុំទៅមុខទៀតហើយកុំឲ្យរំលងការងារបងប្អូនបាទអញ្ចឹងខ្ញុំចូលលេខ123បាទ123ខ្ញុំមាន S7X ខ្ញុំមានម្ដាមនេះអូអូមិន120ម៉ាន121បាទចូល121ខ្ញុំមានម្ដាមនេះ S7X បងបាទ S7X ខ្ញុំមានម្ដាមនេះតែតម្លៃល្អជូនបាទតម្លៃល្អជូនបាទថ្ងៃនេះបាទខ្ញុំលក់តាម120ជាងទេបងបាទខ្ញុំលក់តាម120ជាងទេ S7X បាទលក់125បងបាទ125បង S7X បងណា S7X 125បងណាត្រូវការដាក់លេខដាក់ទីតាំងដាក់តំបន់បាទ Q8 Q6 មាន45 Q8 តម្លៃល្អបង Q8 មិញលក់ឲ្យបងតែ90ដុល្លារទេបាទនេះគឺ S7X បងបាទ S7X តម្លៃល្អបងម៉ូដែលនេះគឺថោកហើយបាទថោកហើយល្មមប្រើសមរម្យថ្លៃធូរបងបាទលក់តែប្រហែលលក់តែ125ទេ S7X បងលើកទី2ហើយបងណាអត់ខ្ញុំដាក់តម្លាក់ហើយដាក់តម្លាក់ចុះក្រោមហើយបាទអញ្ចឹងលើកទី3ហើយបងបាទ125 S7X ទៅហើយបាទអរគុណចានីពូ90ដុល្លារមកអីអា90ដុល្លារមិញ Q8 18បងបាទ Q8 18បាទមិញបាទសូមមើលដល់ម៉ោងដេកហើយបងអើយ Good night អរគុណចានបងពេល10 live មិញហ្នឹង70យក1អត់ទេបងអើយ75ហើយបាទអញ្ចឹងអានេះអូអានេះសមសមដើមទេបាទអញ្ចឹងខ្ញុំទៅអាស្អីអាពោះកាឈូកនេះបាទនៅពោះកាឈូកនេះតម្លៃអាម៉ាក់ស្អីទេបងអើយសូមចាំមួយផ្លែតបាទអញ្ចឹងបន្តមកទៀតគឺ122 122នេះគឺតម្លៃល្អ S7X អូមកហើយបងបាទចាំស្អើតាក់តងទៅបាទចាំស្អែកតាក់តងទៅបាទនេះគឺ122បងតម្លៃវា65ដុល្លារ65ដុល្លារស្អីគេអាអីអូគោប៉េឡូនេះអាអេលីគោប៉េឡូនេះស្អីគេនេះស៊ីមពីបងអើយលក់តែ65ទេ122នៅសំដាមគាត់ជួយដាក់លេខដាក់ទីតាំងពេល9ផ្លូវអត់មានទេ V20 ពេល975បង A50 ស៊ីមពីថ្លៃតែ200ដុល្លារទេបងដាក់លេខបាទ200ដុល្លារបង123ដាក់លេខបង V50 បង A50 បាទ RAM 199ហើយ199បង123 199ហើយបាទ123 199នេះបងប្រញាប់បន្តិចបាទ123 99ដុល្លារទេបងមាន7 តម្លៃល្អបងអាមាញ់នឹង RAM 332បាទ Q9 Q8 RAM 332បាទមកលេខរៀង120 90ដុល្លារ123 199អានេះស៊ីម2បងណា A50 ក្រុមហ៊ុនបង A50 ក្រុមហ៊ុន200ដុល្លារទេ A50 ក្រុមហ៊ុនស៊ីម2និង122នេះអានេះគឺលីកូនេះណែឃើញនេះតែមិនចាញ់ទេបាទតែមិនចាញ់ទេបងបាទតម្លៃល្អលូឲ្យបងតា65ដុល្លារទេបាទលីកូដាក់លេខលីកូបាទ F9 អត់មានទេ J317 លូឲ្យតា50ដុល្លារ50ដុល្លារបាទ J317 បងដាក់លេខមកខ្ញុំរៀបចំជូន
បាទ50ដុល្លារធ្លាក់ view ទៀតហើយបាទអញ្ចឹង123មិញ122បាទ122លក់65បងបាទ122 65ជេ317ទៅលើហើយបង50រៀលទេខ្ញុំដាក់ឲ្យបាទទៅហើយណាបងណា122 123លើកទី3ហើយ123ក៏លើកទី3ដែរបាទលើកទី3ហើយបងជេ5 plus អត់មានទេមានជេ y 17 F9 plus កញ្ចប់តម្លៃប៉ុន្មាន F9 plus បងយកកញ្ចប់270ដុល្លារបងយក500 256 300ដុល្លារតែយប់នេះលក់តែ290ទេបាទលក់តែ290ទេកញ្ចប់បងតម្លៃល្អជូនបងហើយនឹងបន្តមកទៀតហើយណាបាទនេះនេះមួយទៀតម៉េចបាទនោះក៏យកមួយហើយបាទបងទូចក៏យកអីចឹងបងទូចមើល scroll ឡើងនៅទីអូ J317 បាទ J317 50ដុល្លារបងដាក់លេបងមួយសិនបាទ J317បាទអញ្ចឹងបន្តមកទៀតគឺJ317 វាអស់ទៅទៀតហ្នឹងបាទ J317 អត់អីទេបងខ្ញុំកាត់ជូនខ្ញុំព្រលឹមឡើងឲ្យប៉ុណ្ណឹងខទៅបាទអត់អីទេបាទអញ្ចឹងបន្តមកទៀតផ្លេចយកJ317មានច្រើនគាត់បាទបន្តមកទៀតគឺ A50 បងអត់មានទេបងអត់មានទេលាប់វីយូហើយព្រោះលេងច្រើនម៉ោង11ហើយបាទ A50 បង A50 លក់ឲ្យបងតម្លៃពិសេស124បងបាទ124នេះលក់ថោកមែនតែនតែម្ដងមក124មកអត់ទាន់ដាក់លេខទេប៉ុន្តែ124នេះលក់ឲ្យបងតែបាទបាទបាទ124 124នេះលក់ម៉ានេះបាទ124លក់360បងបាទ360 AV50 ចោះតម្លៃទៀតហើយបងណាចោះទៀតហើយបាទ V50 បងណាត្រូវការបាទដាក់ហើយខ្ញុំលក់ថោកទេយប់នេះខ្ញុំលក់ថោកទេបងអត់លក់ថ្លៃទេលក់ថោកទេបងលើកទី2ហើយបងមកលើកទី2ហើយបាទលើកទី2ហើយបងមកលើកទី2ហើយជីសិចប្រមាណជីសិចមានបងមក124មកដាក់លេខលឿនបាទនៅសល់ជីសិចតម្លៃប្រមាណមិនទេជីសិចលក់ឲ្យតែ75ដុល្លារទេបាទលើកទី2ហើយ A50 124ស្អាតបងបាទស្អាតបងបាទស្អាតអត់និយាយលេងទេបាទអញ្ចឹងលើកទី3ហើយបាទជីសិច70អត់ទេ75អូនមិនទៅរួចបាទអញ្ចឹងបន្តមកទៀតអឺ GC មានហ៎នេះបាទអញ្ចឹងទៅទៀតហើយបងទៅទៀតហើយគឺ Note 9បាទ Note 9អូមាននេះមួយអានេះតែ40រៀលទេបងថាត្រូវការដាក់មក A70 អត់មានទេបង iPhone 7ក៏អត់មានដែរ7ក៏អត់មានដែរ F9 ក៏អត់មានដែរបាទខ្ញុំមាន Note 9 3គ្រឿងសម្រាប់បង្ហាញជូនយប់នេះសង្ឃឹមថាបងអាចជួយទស្សនាតែម្ដងមកអូយតម្លៃ Grade A ខ្ញុំមានតែ3គ្រឿងទេសង្ឃឹមថាជួយជាវបាទជួយជាវបងជួយជាវ7 plus 295 បង A50 RAM 6អានឹង RAM 664បងណាបាទអញ្ចឹងខ្ញុំឲ្យបងមើល Note 9ខ្ញុំបន្តិចបាទនេះ Note 9បាទខ្ញុំនិយាយនៅ9នេះខ្ញុំនិយាយបិចស៊ីនមកបាទខ្ញុំមាន3គ្រឿងជួខ្ញុំនិយាយបិចស៊ីនមកណាត្រូវការដាក់យប់ហ្នឹងអត់ខុសទេណាបាទបិចស៊ីនសបកស៊ីន Grade A បាទនេះ Grade A បើអានេះបើយើងនិយាយទៅគឺថ្មីថ្មីរមងបាទមាន1ណាហើយបោះស្វាយបោះស្វាយដល់បោះស្កតផងបាទអត់ដល់បោះស្កតទេបោះស្វាយនេះថ្មីតែម្ដងបាទស្វាយនេះបាទស្វាយនេះគឺស្អាតទេបងណាបាទ2ហើយបន្តមកទៀតពណ៌ហ្គោលនេះខ្មៃដូចគ្នាណាខំ7បាទខំ7ស្អាតបងណា
3. បាទអញ្ចឹង3នេះខ្ញុំដាក់ជូនបាទធ្លាក់ view អស់ហើយបាទទៅទៀតហើយ Note 9 RAM 664GB បងអានេះ RAM 664អត់និយាយលេងទេបាទ RAM 664ចុះនេះសតអីគេសត file សត file តើហើយបងមកតើហើយអញ្ចឹងអរគុណច្រើនបងមិនមិនតន់ live បងមើលឃើញជក់រឿងដាច់ថៃរឿងថៃខានខ្វាក់ខាននិយាយទាំងអស់គ្នានិយាយស្អីអ125តើអីបងបាទអរគុណច្រើន A50 យកអត់បង A50 200ហើយយកហើយបាទទៅហើយបងមកលក់ឲ្យថោកទេបងតម្លៃល្អបងខ្ញុំលេងលឿនបន្តិច375ដុល្លារបង375ដុល្លារបាទ Note 5នេះស្អាតតែម្ដងអឺ Note 8នេះគឺ Note 9នេះគឺល្អតែម្ដងអា375ទេបាទ102យកមុនយកពណ៌ខៀវអត់អីទេបងចាំតាក់តងទៀតបាទ375ទេបងម៉ា375មានតែ3គ្រឿងទេមានស្វាយមាន Goal ហើយនឹង5បង199យកមិននៅស្អាតអត់នៅស្អាតបងអត់អីទេអត់អីគេនោះផ្សេងនេះលើកទី2ហើយបាទលើកទី2ហើយពណ៌ស្វាយពណ៌ប្រាក់បងម៉ាយកតអខទេម៉ាខ្ញុំណែនាំបងណាត្រូវការ9ម៉ា375អរគុណច្រើនបាទយកពណ៌អីបងបញ្ជាក់ជូនពណ៌ផងបន្តែនេះស្អាតមកណាបាទលើកទី2ហើយបាទលើកទី2ហើយអញ្ចឹងបន្តមកទៀតបាទអរគុណច្រើនបងបាទជួយជីវបាទអញ្ចឹងបន្តមកទៀតបាទលើកទី2ហើយបងបាទ J3 17 50ដុល្លារអរគុណបាទកតJ3 17មួយទៀតនេះកតគាត់បាទ J3 17បងជួយបញ្ញាបន្តិចបាទ J3 17បងJ3 17បងលួឲ្យបងតម្លៃពិសេសបងណាទៅហើយលើកទី2កត់ J3 17បងនោម8ក៏មានដែរនោម9តោះខ្ញុំមួយផងស្អែកខ្ញុំទៅដល់ហាងសង្ឃាចអរគុណច្រើនដាក់លេខ1បងសុកជាបងមកសុកជាដាក់លេខ1ដាក់លេខ1ប្រហែលឲ្យមើលណាបងបងជួយដាក់លេខ1ដើម្បីជួយខ្ញុំមកតាក់តងបងមិនអញ្ចឹងអត់បានទេបងណាអត់បានរង្វាន់នឹងទេបាទនៅ9អត់មានទេបងនៅ8ហ្មងនៅស្អាតតម្លៃ250បងបាទ250ឥឡូវអាគេយកឲ្យនៅតែ235 250បងយកមួយណាក៏បានដែរបាទអញ្ចឹងលើកទី2ឲ្យបងប្រុសអធិស្ឋាន V3 ខ្ញុំមិញខនសែវិញបងបងចាំដោះសុំទោសផងខ្ញុំខឹងអីព្រោះត្រូវការលុយសិនអត់អីទេមិនបាច់បារម្ភទេអូបងសុជាតិបាទជួយដាក់លេខអរគុណច្រើនណាស់កត់លេខគាត់បាទអញ្ចឹងបន្តមកអរគុណហើយទៅហើយបាទ125នេះបាទ335ដុល្លារ375ដុល្លារដែលបងប្អូនយើងកំពុងតែដាក់លេខហ្នឹងគឺនៅសល់មួយគ្រឿងទៀតបាទ G7 ហ្នឹងបងអើយថ្ងៃមិញតាមឡាយអរគុណច្រើនមកអរគុណច្រើនអញ្ចឹងទៅទៀតហើយបាទអត់អីទេមិញបន្តិចអត់បង្ខំបងប្អូនទេបងណាត្រូវការជួយជៀវជួយជៀវទៅតម្លៃល្អបាទអញ្ចឹងខ្ញុំដាក់លេខបន្ត126ជូនដោយសារយប់ហើយ125បាទខ្ញុំទៅហើយបងអឺហ្នឹងហើយ128ដែរថៃអានេះ128មានមែនបាទ126ពេ10 plus បងអាពេ10 plus ពេ10 plus មាញ់លក់185អត់មានអ្នកយកសេតតែម្ដងឥឡូវលក់តែ170ទេបាទលក់តែ170ទេបាទខ្ញុំខំទិញគាត់ដល់ចុងក្រោយខ្ញុំនឹងទិញគាត់វិញបងចាំមើលពេលក្រោយអរគុណបងអរគុណច្រើនដែលបានជួយនៅតែគ្រប់គ្រងបងអា170ដុល្លារ
បាទពេល10 plus លក់តម្លាក់តម្លៃទៀតហើយស៊ីម2 170បង126 170បាទនៅ9ដូរយកនៅ8អត់បានទេបងអានេះត្រូវការលក់ទេអត់ត្រូវការដោះដូរទេលក់នេះគឺជាប្រម៉ូសិនសម្រាប់អតិជនថ្មីនិងអពុអតិជនកំពុងតែតាមដានបាទតម្លៃគឺល្អហើយបងណាបាទលើកទី2ហើយ126បាទលើកទី2ហើយបងត្រូវការដាក់លេខបងលើកទី2ហើយ Y85 អត់មានទេបងអរគុណច្រើន7 plus លក់295ដុល្លារទេបងបាទ295ដុល្លារលើកទី2ហើយអញ្ចឹងទៅហើយបាទលើកទី3 126ចុំ170ដុល្លារអត់មានអ្នកយកចានេះពេល10 plus បងមិនមែនធម្មតាចុំមកពេល10 plus RAM 464 SIM 2ទៀតអើយ170អញអើយរត់ចូលឡានមកតម្លៃនេះល្អហើយបងខ្ញុំលក់220ខ្ញុំអត់និយាយត្រង់ទេនៅហាងបងលក់220 model នេះបាទហើយបងអត់ត្រូវការចុំមកខ្ញុំ set ហ្មងបាទ set មែនតែនតែម្ដងset មែនធម្មតាបង set មែនតែនតែម្ដងអូបាទ note 4 8មិនមានអ្នកយកអត់ note 4 8 50រៀលបាទ note 4ក៏មាន note 4 8ក៏មាន50បងណាក៏ចង់បានដាក់ថា note 4 8មកតែ50ដុល្លារទេបាទ50ដុល្លារ126យកមួយបងអើយ126អត់យកស្ដាយត្មងមែនណា170នេះ126នេះអត់យកស្ដាយបាទ127ចុយមេ Apple update ស្មើនឹងម៉ោង2ដប់ហើយអត់ធម្មតានេះមេ127បាទ127 50ទេបងបាទ127 127ធ្វើឲ្យអ្នកក្លាហានពិបាកចិត្តហើយរយៈនេះមេក៏ឈឺទៀតហើយមេឈឺលែងបានដើរលេង127 50ដុល្លារ127 50ដុល្លារបងបញ្ញាប់ឡើង7 plus 295 320 grade A ដែលបានយកមកឡាយទេបាទត្រូវការដាក់លេខបងលើកទី3ហើយបងបាទលើកទី3 50ដុល្លារ A70 អត់មានទេបងបាទអឺ P30 Pro អត់ទាន់មានទេបងសំឡាញ់អញ្ចឹង127ហើយខ្ញុំដាក់128 128បងអូសំទោសបាទ128បងតម្លៃល្អតែម្ដងតម្លៃតែ38ដុល្លារទេបងបាទ38ដុល្លារ128នេះបាទ128 30ដុល្លារ38ដុល្លារទេបាទយកមួយបាទអរគុណចាឈឺហើយមេឈឺបាទហើយបាទអរគុណចា127ដាក់លេខមកយកបានហើយបាទចាំមើលផឹកវូមេហូបបាយ127 128 38ដុល្លារបងបាទ38ដុល្លារ40ដុល្លារបានអត់អត់បានទេ128នេះ38ឯងថោកជាង2អរគុណចានសិច SRAM 4អត់មានទេមានតែធម្មតាទេ128 38មាន2គ្រឿងបងបាទមាន2គ្រឿងទេបង128នេះ38ដុល្លារមានតែ2គ្រឿងទេសាច់អេសស្អាតបងមិនមានបាទស្អាត32 64ខ្ញុំមាន64លក់135ទេបាទសាច់អេស 64G តោះតទៅទៀតអឺបន្តមកទៀតដូចជាមាន iPhone 7បងមក iPhone 7នេះតែ180ដុល្លារទេ129អឺមាននឹង128មានគេយកមួយហើយអរគុណច្រើនបាទអញ្ចឹងបន្តមកទៀតអឺបងជួយដាក់លេខបន្តបងណាបាទ F9 plus 256ស្អាតថាស្អាតបង
បាយដាក់លេខមក A9 7 5 6 290ស្អាតតែម្ដងតានាជូនមិនស្អាតមិនលក់ឲ្យ 256G បងតានាជូន329បង129នេះ280ទេបាទ129និង180បងសំទោស iPhone 7 32G បាទលក់នៅ City Mall បងហើយនឹង8 plus 410បាទ A8 18ក៏មានដែរបាទបន្ទាប់មកគឺបាទនេះគឺបងស្អាតតែម្ដងអានេះគឺបាទ iPhone 7 32G អេក្រង់ស្រីនតវកស្រីនថាច់ស្រីនបងអាមេរិកបង 32G ធានាជូនថាក្រេត A ស្អាតតែម្ដង180ដុល្លារទេ iPhone 7 32G 129មានតែម្ដងទេពណ៌ Gold បាទចុង38គេយកមួយទៀតណា128អឺដឹងមកណាទេបាទមានពណ៌មាសបងមានពណ៌មាសអម A818មានមាសបង110ដុល្លារយប់នេះលក់ធម្មតា135បងតម្លាក់លេខអបងរ៉ានបងយកមកអីបងបងរ៉ានបងរ៉ានយកមកអីទេបងរ៉ានដាក់លេខអញ្ចឹងចាប់កូនចៅឯងអូបងរ៉ានយក127 127ដាក់លេខឲ្យដែរឲ្យបងរ៉ាននេះបងរ៉ានឲ្យដាក់លេខគាត់ហ្នឹង068ឃើញអត់គាត់នេះបងរ៉ានបាទតើអរគុណចាស់បងលើកទី3ឲ្យបាទប៉ិតជាតស៊ូយប់យល់អរគុណឯងបងបាទចាន់ចៅអើយចាន់ចៅកំ pl ាយរងថ្ងៃមកចាន់ចៅនៅណាទេអរពួរចាន់ចៅផឹកកាហ្វេម្ដងបាទអញ្ចឹងខ្ញុំដាក់ខ្ញុំសោះ H+ 2មិនតម្លៃល្អបាទបើបាងជួយជាវក៏ជួយជាវទៅលក់តែ410ទេបងបាទ iPhone H+ 64G បងបាទលេខរៀងទី103បាទ103បងអាលក់តែ410ទេតួនៅល្អខ្នងនៅស្រីនសបកនៅស្រីនអេក្រង់នៅស្រីនថាច់ដាអ៊ីស៊ីថាច់ដា CD កដាអីកដាទេបងកាមេរ៉ាអត់មានស្អាតស្អរទេថ្មកាន់ធម្មតាថ្លៃស្នូប្រើល្អ410មិនជាបញ្ហាសម្រាប់បងប្អូនបាទសុភាពបរោះដែលគាត់ចង់បានអា H+ ពណ៌សនេះយកទៅមិនខកបំណងទេយកទៅប្រើមួយឆ្នាំយកមកលក់វិញក៏អត់ខាតប្រមាណដែរតម្លៃនេះបាទ410ទេបងខ្ញុំទិញ P9 ពីថ្ងៃទី16ប្រើអត់កើតទេបងហើយថ្មអត់កាន់អត់អីទេបងដូផ្ញើមកវិញដូយកមកផ្សេង P9 តារ៉ាដូបាទតារ៉ាដូយូប៉ះមួយអញ្ចឹងឯងបាទអរគុណបងF9 ដាក់ឲ្យបងស្អាតតែម្ដងបងអានេះ256បងណាពណ៌ខៀវ256ខ្ញុំមានពណ៌ខៀវជូនខ្ញុំរៀបឲ្យបងឯងបច្ចៈជូនខ្ញុំដាក់ឲ្យស្អាតតាក់តើមកខ្ញុំខ្ញុំឲ្យក្រុមការងារតាក់តើបងស្អាតតែម្ដងពណ៌ខៀវក៏បានពណ៌ខ្មៅក៏បានពណ៌ស្វាយក៏បានដែរទានាជូនក្រេត A បាទសុំដេញមុនឲ្យបងមួយដេញណាអរគុណកូនខ្មែរបានជួយគ្រប់គ្រងជួយចែករំលែកជួយសេះA50 មានទេមាន A70 X មាន505 506 507បាទអញ្ចឹង A+ នេះខ្ញុំមាន2អត់មានទេកត់ទៅមើលបាទបាទ M4 ផ្លាស់តើអញចូលក្នុងបន្ទប់បាទទៅឲ្យបងអា128យកមួយចុយ128ណាទេអញ128យកឲ្យហ្នឹងអស់ឲ្យបងអស់ឲ្យអស់ឲ្យអស់ឲ្យបាទ128ឲ្យជំនួសវិញបាទឲ្យជំនួសវិញអស់ឲ្យអស់ឲ្យអស់ឲ្យបាទនេះបាទ128ហ្នឹងដាក់ណាឲ្យទៅអត់មានទេបាទទៅឲ្យបងអញ្ចឹងទៅឲ្យណា A+ 103អត់មានអ្នកយកអើយដល់កហ្មង4210ឯងអត់អ្នកយកទៀតអាហ្នឹងដូចមេ Apple និយាយមែនហើយលក់ថោកមិនក៏មានណាតិចណាបងព្រោះអីព្រោះវាអត់មាន brand បងប្អូនខ្ញុំនិយាយរឿងមួយបងប្អូននឹងថាហេតុអីបានខ្លាខ្លាំងហ៎ខ្លាំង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 ខ្លាំ
ខ្លាខ្លាំងគឺខ្លាបើវាទៅចាប់ចំណីគឺវាចាប់ប្រចាំគោដៅបាទអញ្ចឹងវាអត់ស្រឡឹងមើលអីផ្សេងទេវាតែវាស្រឡឹងអីផ្សេងគឺវារត់មិនរួចទេបាទអញ្ចឹងចង់ចាប់អីមួយចាប់ឲ្យជាប់បាទមេខ្ញុំគាត់តែប្រាប់មេអផគាត់តែប្រាប់បាទអរគុណច្រើនបាទបានជួយណែនាំបាទ131បងអា131តម្លៃល្អលូឲ្យបងតម្លៃតែ60ដុល្លារទេជេ7 2ជេ5 2017បងជេ5 2017តម្លៃល្អបាទ117បងបាទ131បាទ131បងតម្លៃល្អបងបាទ131តម្លៃតែ65 60ដុល្លារទេបងអូប៉ូមានទេលើកទី2ហើយបើអត់ត្រូវចូលលើកទី3បងកុំឲ្យខកពេលលើកទី3បាទតទៅទៀតបាទដឹងបងបងអត់យកហើយកុំឲ្យខាតពេលបងបាទអញ្ចឹង132បងសិចអេម៉ាន់ជីមាន64បងមាន6មាន64បាទ135បាទយើងចាប់ខ្លាខ្លាំងខ្លាបាទអរគុណច្រើនបាទអញ្ចឹង134បង134បាទ134នេះតម្លៃល្អបាទពេលខ្លះមិនតិចញ៉ៃលេងតែអេ132ស្អាប់បើចេញលើមនីសាលេងហ្គេមទៅមិនដឹងថ្ងៃមុនខ្ញុំប្រាប់ដែរធ្វើសមុទ្រកំ្លាយតែភ្លៀងអត់បងប្អូនអត់ចាំតទៅលេងហ្គេមមានមែនតែអញ្ចឹងអត់ដឹងលើកទី3ហើយបាទលើកទី3ហើយអឺអានេះ132 62ដុល្លារទេបាទ on 7 16អត់ទេបងអានឹង6អានឹងមែនទេអានឹង50ទេ60បងអាមួយនោះអឺបាទអានេះ62បង62 131 J5 2017មែន J3 ទេបងណា60ដុល្លារបាទ iPhone 6អត់មានទេអញ្ចឹងចូល P10 អា P10 នេះខ្ញុំមានតែ3គ្រឿងទេបាទ P10 មានតែ3គ្រឿងទេបងជួយប្រញាប់បន្តិចបងលូឲ្យថោកទេបងណាបាទ P10P10 នេះ SIM 2បងលូឲ្យធូរថ្លៃតម្លៃតែ130ដុល្លារទេបាទចោះជូនថែមទៀតហើយបាទ13160អូខេបងដាក់លេខបាទ13160អានេះគឺ A បាទ J5 អា2017 RAM 32បងដាក់លេខ1ដល់វ៉ាន់ដាដាក់លេខហើយអញ្ចឹងចូលលេខ133បាទ133នេះលូឲ្យតែ130ដុល្លារទេបងដោយសារម៉ូដែលនេះគឺ S10 បាទ P10 បង P10 P10 បាទថ្ងៃនេះក៏សូមអរគុណអតិថិជនបាទនៅម៉ាញ់តិចបងអរគុណច្រើនជឿច្រើនមែនទេបាទសម្រាប់ថ្ងៃនេះប្រពន្ធខ្ញុំលក់បានជាងចូលចិត្ត50គ្រឿងសម្រាប់ខ្ញុំបាទវ៉ាន់ចេញក្រៅខេត្តបាទបាទវ៉ាន់ចេញនៅខាងខេត្តជាង20កញ្ចប់បូកជាមួយនឹងព្រលឹមឡើងទៀតចូលចិត្ត30កញ្ចប់ហើយនឹងក្រុមការងារដឹកប្រហែលជា10ជាងកញ្ចប់ទៀតហើយនឹងខ្ញុំលក់នៅកន្លែងប្រហែលជា10កញ្ចប់អីជាងនេះអញ្ចឹងថ្ងៃនេះគួរសមសម្រាប់បងប្អូនមកអរគុណច្រើនបានជួយជាវច្រើនមែនទែនមកសម្រាប់អរគុណបងប្អូនបាទនេះសិចអេសនោះគាត់យកសិចអេសឡាក់135បាទ132បងយកបងមក132ដាក់លេខមកបងសម្លាញ់ហើយខ្ញុំព្រោះអាថ្មីចុយម៉ែថ្មីហើយ132នេះបងដាក់មកអត់ខកទេបាទដាក់ក៏អត់ខកទេបាទ132នេះបងហុងបាទអរគុណបាទ132តាបងឈឿងយកទូរស័ព្ទគាត់យក131នេះគាត់សមន់ជឿងបងឈៀងអឺលើកទី2ហើយលើកទី2ហើយបាទអញ្ចឹងលើកទី2ហើយ
អាយ៉ាក្រុមឆែប133ហ៎133បាទខ្ញុំទៅដល់កន្លែងធ្វើការជាខ្ញុំស្អាតហើយបងមកហាងបងអរគុណច្រើនបាទមកលុនកំពង់ចាមមកលើកទី3ហើយបងលើកទី3ហើយ133ដល់130ដុល្លារទេពេល10ស៊ីម2រ៉េម3 3 4 32បងរ៉េម4 32ពេល10នេះនេះក្លុបបស៊ីម2ស្អាតដើរខ្លាំងលឿនកប់សេរីថ្លៃថ្នូរអត់មានទេបង iPad Pro បាទសួស្តីកូនអ្នកស្រែកូនអ្នកស្រែតែងតែទិញទូរស័ព្ទនៅម៉ាញ់នេតិចបាទអរគុណចាស់ដែលសារម៉ាញ់នេតិចអ្នកស្រែដែរ131បាទយើងជាអ្នកស្រែត្រូវតែស្រឡាញ់អ្នកស្រែដូចគ្នាប្រានពុំមានកុំឲ្យគេប្រឡែងបាទជីសិចបងមាន75ដុល្លារនៅ8បងតម្លៃល្អនៅ8លូឲ្យបងតែ220ដុល្លារទេសម្រាប់បងយកស្អាតមានកញ្ចប់235ដុល្លារនឹងបងចង់បានថ្មីលក្ខណៈធានាជូនថ្លៃថ្នូរតែម្ដងរយៈពេល1ខែនឹងមានការធានាជូនឲ្យបូកជាមួយនឹង Power Bank ឬក៏កំសៀវទឹកបាទឬក៏ចានស្រាក់សម្រាប់បងប្អូនទៅវត្តគឺមានជូនមកអញ្ចឹងចានស្រាក់ហ្នឹងទិញហើយយកទៅវត្តមិនបាច់មកវិញទេប្រគិនលោកតែម្ដងបាទតម្លៃនេះគឺកប់សេរីសម្រាប់បងប្អូនដែលទិញហើយគឺមានកាដូចានស្រាក់ជូនថែមទៀតសម្រាប់យកទៅវត្តហើយមិនមកវិញទេបាទប្រគិនលោកទាំងចានស្រាក់ហ្នឹងតែម្ដងបាទធ្វើបន់ធ្វើមកចប់បងបាទកុំយកអីមកវិវត្តវិញបងជូនលោកតែម្ដងអាមកប្រគិនលបងបាទលបងយកចានស្រាក់ជូនចានស្រាក់មួយទៀតហេអស់ចឹងមើលបាទអញ្ចឹងពីស្អែកទៅគឺមានកាដូសម្រាប់បងប្អូនដែលទិញទូរស័ព្ទគឺថែមចានស្រាក់មួយបាទអញ្ចឹងតម្លៃលក់តែ75ដុល្លារទេបងបាទនេះគឺ134បង75ដុល្លារបាទថាយប់នេះគឺជាយប់ល្អនៅឆ្ងាយអីទៀតបាទអេ10លើបងតម្លៃលក់ឲ្យបងតម្លៃ13470ដុល្លារទេ X550 560 X128 អត់មានទេបងហើយនឹងជីសិចមានបងជីសិចបងជួយតម្លាក់លេខមួយមកបងសង្ឃឹមថាបងជួយទិញតែ75ដុល្លារទេបងហើយ G7 គេយកបាត់ហើយ160ដុល្លារបងអូអមេភាពនៅអូដឹមចូលមើលទៀតបាទអមេភាពនៅ3 view មិនចូលមើលមិន5 view បាទយប់ហើយយប់កាន់តែជ្រៅហើយមិនតាន់ដេកទៀតមេភាពអោបស្រីស្នេហ៍មែនបាទ Note FE នៅសល់មកអា118 160ដុល្លារទេ134យកមួយហើយដូចខ្ញុំគិតមិនខុសមែនបងយកអានេះទៅប្រើថ្លៃធ្នូល្អខ្លាំងលឿនថ្មកាន់មិនក្រុម2ថ្ងៃទេបងអាប្រើមិនបាច់ចាំបាច់ប្រើទូរស័ព្ទចឹងនេះប្រើតែ Samsung មកតឹកដូចបោះកូរ៉េនេះយកទៅណាមិនអស់ផងមកតានីជូនល្អតែម្ដងអា134តម្លៃតែ75ដុល្លារទេបាទជូនដល់ទៀតអរគុណច្រើនអូយតែងជីសិចមួយទៀតហើយបងអើយអរគុណច្រើនបងជូនពរឲ្យបងហ្នឹងបាទល្អតែម្ដងបងអាមានសេចក្តីសុខនៅក្នុងក្រុមគ្រួសារបាទឆ្នាំថ្មីកាក់កបគ្រប់មុខរបរអរគុណច្រើនលើកទី3ហើយបងមកជួយយកជីសិចមួយទៀតហើយបាទសួស្តីចង់ទៅមើលដល់កន្លែងបាទអត់ស្គាល់នៅ City Mall អាងទឹកអូឡាំពិកក្រោយកាហ្វេអាំស៊ូនលើកទី3ហើយបាទអញ្ចឹងបន្ទាប់មកខ្ញុំគ្មានអីនិយាយទេគ្មានតែអរគុណអតិថិជនតែប៉ុណ្ណឹងបាទនឹង100 Note FE 160ដុល្លារបាទអញ្ចឹងបន្ទាប់មកទៀតលេខអូ Note 8យកមួយពណ៌ប្រាក់អូអរគុណបងអើយបងបាទ220ចុយម៉ាល្អចុយម៉ាល្អនេះ
ថ្មីទាំងមុខថ្មីទាំងអេក្រង់អត់មានទវិសអត់អីទេបងអើយហុងកុងអីទេអញស៊ីនតែហ្មងបាទស៊ីនតែហ្មងបោះកូរ៉េសុទ្ធ 100% បើខ្លាញ់ខ្លាយដូរវិញអត់មានដូរសបកដូរក្នុងទេបងអញដាក់ចូលទឹកបានតានីជូនហ្មងអត់ហាច់អត់មានកាយចូលអេក្រង់ឲ្យកប់សេរី220យកទៅបាទយកទៅបើទៅបងអើយ134យក1ដាក់លេខដាក់ទីតាំងអូនេះបងបងលូទូរស័ព្ទបាទអូចុយម៉ាដូចដឹងអាហ្នឹងល្អហ្មងយកទេបងយកបាទយក134ប៉ៃ1មិញប៉ៃ1ថានេះអូនេះប៉ៃ1យ៉ាងលូទូរស័ព្ទបាទអញ្ចឹងចូល135ចុយម៉ាទៅដៃ135លក់តែ50ដុល្លារទេបងអើយ A5 2016មាន14ដើមទេបងមានស2មានខ្មៅ2មានគោល1បាទអឺសិច A64G មាន 135G សិចអឺ G សិចតែ35ទេបង GC សុំតោះបាទមើល slow អាមានមើលអ៊ីនធឺណិតទេសុំមើលអូសុំមើល Sony ចាំបន្តិចឲ្យមើលហើយ Sony ហុកទឹកមួយសិនបាទបងខ្ញុំយក P9 ទៅដូរយក P10 បានអត់បងថែមប្រមាណ85ថ្ងៃមុនកុំឲ្យបងអូនខាតអីមួយអើយអត់អីយកមក85ប៉ុន្តែអានោះលក់135និយាយនេះហើយបាទយកមកបងតើលឿនឡើងបញ្ញាប់ឡើងមកយកមួយទៀតហើយស្រីកែវយកមួយណាចេះចេះយកមួយ134អូ134ចុយមកអស់ហើយហ្នឹងអូហេងនេះសល់មួយទៀតកាត់លេខគាត់ចាំអោយគាត់ឯងបាទអរគុណចាបាទណូត8អីយ៉ាក្ដុំឆែបចាញ់ប្រាវបាត់បេយ៉ាបាទណូត8បាទណូត8មើលយ៉ាងនោះវិញយក iPhone X អញណា X នោះសាត់មកយកនេះមើលនោះបាទឥឡូវបន្តមកទៀត135ចុយមក135 50ដុល្លារសសស្អាតស្អាតខ្ចីខ្ចីញញញដូចស្រីយួនអញ្ចឹងមកអរគុណចាស្អាតតែម្ដងសខ្ចីញញមកញុំឲ្យមើលសចុយមកសអើយខ្ញុំមិនដែលឃើញទូរស័ព្ទណាសអញ្ចឹងខ្ញុំនិយាយធំនេះសហ្មងអីភ្លឺភ្លឺហ្មងទូរស័ព្ទហ្នឹងប្រើតិចហ្មង50រៀល A5 2015ស្អាតខ្ចីញញទាំងទូទាំងសវកទាំងតែមទាំងកដាស់ទាំងអាយមីអីមិនតាន់បោះនៅស្អាតតែម្ដងខ្ញុំមិនដឹងធ្វើមិនទេមានតែជួយជៀវទៅហ្មងតម្លៃល្អបាទជួយជៀវទៅហ្មងអត់ខុសទេបាទជីសិក្រេត A បាទយក1 134អរគុណច្រើនបងសម្រាប់ការជួយគ្រប់គ្រងឥឡូវខ្ញុំសែបន្ថែមមកលើកទី3ហើយបងណាបាទលើកទី3ហើយបាទលើកទី2ហើយបងបញ្ញាប់ឡើងលើកទី2អត់និយាយលេងទេបាទជាប់លើកទី2ហើយខ្ញុំទៅហើយបងលើកទី3ហើយលើកទី3ហ្នឹងបងណាមកលើកទី3បាទ iPhone 12 Plus ក៏មានដែរ Note 8 S9 210បងប្រុសគេយកបានទៅហើយបាទហើយនឹង12 Plus 295 320 Note 4X គេយកបានទៅហើយបង Note 8ក៏មានតម្លៃល្អដែរតែ220ទេបងយកស្អាត235នឹងសម្រាប់បងយកកញ្ចប់បាទ250ដុល្លារបាទថ្ងៃនេះគឺ G75 បងដាក់លេខ1បាទហុងម៉ាប់បាទលើកទី3ហើយបាទយកហើយកាន់តែត្រូវអន្ត្រីកាន់តែដេកបាទទៅហើយបងអញ្ចឹងបន្តមកទៀតបាទ134 135 136 136នេះគឺ A6 Plus បងតម្លៃល្អប្រើគូសំបាទល្មមប្រើបង136 136នេះខ្ញុំលក់តែបាទលក់តែ105ដុល្លារទេបង A6 Plus 2018
ក៏ប៉ុន្តែវាស្ទើរតែបន្តិចទេសម្រាប់តួវានឹងអេក្រង់មួយសម្បកម៉ាស៊ីនស្អាតទាំងអស់បាទលក់ឲ្យតែបាទ$105ទេបងអា $105បាទ$105បងកំ pl ាយណាបាទអរគុណច្រើនបងបាទបើមិនកំ pl ាយមិនមានអ្នកមើលបងអើយនុន8យកកញ្ចប់បាទបងបងបងវណ្ណាដាក់លេខ1យកកញ្ចប់250ស្អែករៀបចំឲ្យថ្លៃស្នូតែម្ដងតានីជូនយកអា250ហ្នឹងគឺប្រើថ្លៃស្នូល្អសំរុំគួសំគេយកប្រើច្រើនណាស់បងអើយបាទកែមើលនេះយកមួយកញ្ចប់ដែរកាត់លេខបងវណ្ណាសុំលេខ1មកបាទនុន9ក៏មានដែរបងថ្លៃល្អនៅ9លោកឲ្យបងតែ$375ទេបងស្អាតក្រេតអេតែម្ដងអាថ្ងៃនេះជួយឌូរន់ឡើងបញ្ញាប់បន្តិចមានក្នុងការឡាយនេះទេសល់តែពណ៌ហ្គោលមួយទេបងសល់តែពណ៌ហ្គោលមួយទេហុងម៉ាប់នឹងយកជីសិចណែបាទអរគុណច្រើនបងមកអរគុណច្រើនបាទអរគុណច្រើនបាទអរគុណច្រើនបងហុងម៉ាប់បាទជួយជីវលើកទី3ឲ្យបង125នេះយ៉ាស់ផ្លិចបាត់តម្លៃថ្ងៃយក375បង375មិញគាត់ហៃក្រដាសតម្លៃទៅបានលេខទុកឲ្យមើល375ដុល្លារងុយដេឲ្យបងម៉ោង11ឥឡូវបាទលើកទី3ឲ្យបងមកលើកទី3ឲ្យបាទសូមមើល note FE បាទខាងយប់មិញអញមើលម៉ាញ់បន្តិចមើលដល់មើលម៉ោង2ដល់បានដេកងុយដេកអ្នកខ្លាំងពងរៀនបានមើលអូយចុយម៉ាស់ចោះលើកទី3ឲ្យបងលើកទី3ឲ្យហ៎ទឹកញ៉ាំទៅគាត់ផឹកទឹកសោះសុំវិញណាបាទ136បាទ136នេះគឺ$505បងដោយសារថ្ងៃនេះខ្ញុំមានក្រុមការងារមកអញ្ចឹងខ្ញុំបានដាក់ខទៅភ្លាមភ្លាមតែម្ដងសម្រាប់បងណាដែលត្រូវការកុំភ្លេចជួយអាសេបគាត់ផងហើយនឹងប្រាប់ទីតាំងប្រាប់អីគាត់ដើម្បីគាត់កត់ទៅបងព្រលឹមឡើងគាត់ខទៅបងម្ដងទៀតបងជួយដាក់លុយមកកុំភ្លេចណាបាទអរគុណច្រើនសម្រាប់ការដាក់លុយលេខទូរស័ព្ទមានតែ3ខ្សែនៅខាងលើនេះទេមានតែ2ខ្សែទេសម្រាប់វេលុយបាទអញ្ចឹងខុសពីក្រុមការងារខ្ញុំខទៅខោពីលេងហ្នឹងកុំទទួលឲ្យសោះឬក៏ទទួលដែរក៏ប៉ុន្តែកុំវេលុយឲ្យគេប្រយ័ត្នចាញ់មកជូនខខូចបាទតទៅទៀត137លុយតា50ដុល្លារទេបងអា A បាទ A 3 2016 A 316 50ដុល្លារបងមក50ដុល្លារបងវណ្ណាយកកញ្ចប់អូន09បាទអរគុណចា៎ note FE គេយកមួយទៀតឲ្យអូយអរគុណបងអើយបងមកឲ្យមើលចំហ្មងណាខ្ញុំអរកញ្ចប់ឲ្យបងឯងចុះបាទ118នេះបងជួយបងឯងមួយទៅយកកញ្ចប់បាទបងទូរស័ព្ទទូថ្លៃណាអរគុណចា៎បាទអញ្ចឹងអានេះ137 50ដុល្លារ A316 មានខ្មៅមួយទេបងប្រញាប់ឡើងរੂលាត់បន្តិចប្រញាប់ឡើងតម្លាក់លេខលាក់ទីតាំងលាក់តំបន់លាក់សៃឋានអរគុណចា៎ស៊ីមួយទេបង S10 Plus មាន S10 Plus ថ្ងៃនេះលេងហើយ S10 Plus ហើយណាS10 Plus នេះគឺខ្ញុំមាន4គ្រឿងហ្មងបាទស្អាតទាំង4តែម្ដងបាទនេះគឺ S10 Plus ស្អាតទាំង4បាទខ្ញុំបញ្ជាក់ជូនថាស្អាតទាំង4មើលបងត្រូវការ1470ទេ470នេះខ្ញុំអាចដាក់កញ្ចប់ជូនទៀតបាទខ្ញុំថែមកញ្ចប់ជូនដោយសារកដោសម្រាប់យប់នេះបាទ RAM 8128អញ្ចឹង S10 Plus កញ្ចប់ពណ៌ខ្មៅក្រេត A ដូចថ្មីកញ្ចប់370ឆ្នាំងស្អាតកាស្គីនស្រងចានស្អាតជូនមួយបាទមក370អត់ដៃលក់អញ្ចឹងទេបាទលក់ថ្ងៃហ្នឹងទេសុំមើលបន្តិចមកបាទ370អញ្ចឹងខ្ញុំដាក់138 370បាទ138 370 S10 Plus បងណាបងណាត្រូវការយក138នេះអត់ខុសទេបងអើយបងអី370 407ចុយមក370ងាប់ហេះ407បងសុំទោសបងសុំទោសចុយមកនិយាយ370ងាប់ហេះ407ទេ370ថោកជាងនោន8ទៀតងាប់ហេះ
បាទគេមុនហើយបងអរគុណច្រើនបាទនៅ8ត្រាំទឹកបានអត់ត្រាំទឹកតែខ្ញុំយកត្រាំបងអាណិតខ្ញុំខ្លាចខូចបាទសុំមើលបន្តិចបងអានេះនៅ10លឹះបងខ្ញុំយកត្រាំទឹកបងអាណិតបាញ់បន្តិចបងអើយកុំអសោះបងស្ដាយលុយបងខ្ញុំយកត្រាំបាទនិយាយមែនស្ដាយលុយបងបាទហ្នឹងណាលុយយកត្រាំអាណិតបាញ់បន្តិចតែ XS ម៉ែក៏វាខូចដែរ138 470ដុល្លារលើកទី3ហើយបងណាអើនៅ9កញ្ចប់512បើបងយកខ្ញុំមានខ្ញុំលក់តែ450ទេឆ្នាំងសាកាសគីនដងកែវទឹកក៏បាន power bank ក៏បានស្រាក៏បានដែរថែមឲ្យទាំងអស់បាទមកប្រញាប់ឡើង S10 plus ចុយម៉ាអើយនៅភ្នំពេញអូយថ្មីហ្មងបើឲ្យមើលហ្មងបាទថ្មីហ៎បងថ្មីដែរម្ដងហ្មងអានេះកញ្ចប់ឲ្យបងឯងទៀតបងណាអត់មានលក់លេងលេងនេះលក់កញ្ចប់ឲ្យហ្មងបាទលក់ហ្នឹងលក់មិនលក់ឌឺទេបាទលក់ប្រម៉ូសិននេះបងបាទលក់ប្រម៉ូសិនជូនបាទ S10 plus បាទចាំទៅទិញមួយគ្រឿងអូអរគុណបងជូនពរបងមកទិញដល់កន្លែងអរគុណបាទនោះ8សុំមើលបន្តិចនោះ8សល់តែមួយគ្រឿងទេបង117 220សល់តែមួយគ្រឿងនេះមិនគេយកអស់ហើយបាទ S9 S8 ផ្លាស់ដូរយកបាទអធិស្ស្រ័យបងសម្រាប់ការដូរដោះដោយសារខាងបងថ្ងៃនេះគឺបងលក់ប្រម៉ូសិនអញ្ចឹងបងលក់ប្រម៉ូសិនគឺត្រូវការលុយឬក៏បងលក់ប្រម៉ូសិនគឺលក់សម្រាប់តែប្រម៉ូសិនទេអញ្ចឹងបើសិនជាបងយកមកដូរបានគ្រាន់តែបងគិតតម្លៃធម្មតាអញ្ចឹងអត់អាចក្នុង live បានទេអត់អាចក្នុងដេញថ្លៃបានទេបញ្ជាក់ជូនបងឲ្យហើយ470យក2អ្នកអូខេបាទបាន2អ្នកហើយបាន2អ្នកហើយបាន2អ្នកហើយបាទបាន2អ្នកហើយបងណាបាទបាន2អ្នកហើយបាទនៅមួយទៀតបាទនៅមួយទៀតប្រញាប់ឡើងបាទសុំមើល137មកឯត137គេយកអូ137 50រៀលបងបាទ50រៀលបងខ្ញុំអត់តន់បាទបងអត់តបខ្ញុំអញ្ចឹងអញអត់តបអីទេ Note FE គេយកបានទៅហើយអត់តបខ្ញុំអញ្ចឹងមើលរូបគាត់តិចសិនមកសុំទោសបងសុំទោសមើលខមមិនគាត់តិចអូ Note មកមកវាអត់តបមកវាសំណួរខុស Note 8 128អត់មានទេបើក្រុមហ៊ុនមាន128តែខាងម៉ាញ់តិចមានតែ64 256តែ Note 8ខ្ញុំប្រាប់ម៉ាញ់នៅសល់តែ220ដុល្លារទេព្រោះអានេះគឺ 64G បាទ Note 8នេះគឺ 64G ទេបងបាទ 64G បាទ50ដុល្លារគាត់យកមិនមែន137អរគុណមកអរគុណបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងអញ្ចឹងខ្ញុំចូលដល់139បាទ139នេះខ្ញុំមានតែមួយគ្រឿងទេបាទមួយគ្រឿងតែស្អាតអានេះ S10 បាទ S8 plus S8 plus នេះតម្លៃស្មើ S9 បាទ S9 210បងណាងាកមកមើល S8 plus ក៏បានដែរបាទ139លក់ឲ្យបងតែតម្លៃ139ហើយយកលេខអញខមកគេលើកនេះអូហើយយកលេខណាខយកលេខក្រុមហ៊ុនបាទបាទ Note 139មកតម្លៃល្អបាទ40បានទេអត់ទេបងគេយកបានហើយ139លក់210បង F8 plus បាទអញ្ចឹងបើសិនជាមានក្រុមការងារតាក់តងទៅបងកុំភ្លេចវេលុយ086645121212 076 9883ដងកុំដាក់ខុសលេខហ្នឹងបងណាខ្ញុំដាក់លេខខាងលើខ្ញុំដាក់លេខវេលុយ139 210បាទជាជើងចាញ់មកជូនខើខូចបងហេអស្អាយទៅយកស៊ីដមបងសុវណ្ណយកមួយទៀតអញ្ចឹងអស់អញ្ចឹងអ្នកគាត់អ្នកគាត់ត្រង់ការមានគាត់ទៅតែ
អូបងសវណ្ណអូខេអូខេអូខេបងអត់អីទេចាំមកយកមកមកយកជួបខ្ញុំមកប្រាប់លេខកូដបាន109មិញហ្នឹងអឺ G អីគេបង109ចាំបន្តិចរត់104មកអីហ่ะទៅហើយបងអត់មានទេ109គេយកតិចតិចអស់ហើយបាទលើកទី3ហើយបងមកលើកទី3ហើយ139លក់ឲ្យធូរថ្លៃទេបាទខ្ញុំនេះសប្បាយណាស់មកចាស់ស្នាយបាទទៅហើយ139ចូលមកខ្ញុំដាក់ទៅលេខបាទ139ខ្ញុំដាក់លេខ140បាទ140នេះខ្ញុំលក់តែ40ដុល្លារទេបងស្អាតអត់នៅល្អគួសមអាសឹងតែ 90% ហើយបាទតតស្រីណាបងស្រីណា S7 លក់តែបាទលក់ឲ្យបងតែតម្លៃល្អបង S7 មកបងយកតែ105ដុល្លារទេ95ដុល្លារជូនមក95ដុល្លារជួយមិនយក SHA គេលក់តែ85ហ្នឹង SHA យក SHA ទៅបាទអញ្ចឹង140នេះសំទោសបាទ140នេះ40ដុល្លារទេបាទសួស្តីបងអឺបាទសួស្តីបងអរគុណចាប្រម៉ូសិនអីគេខ្លះបាទខ្ញុំលក់តែ40ដុល្លារទេបងបាទ40ដុល្លារទេគាត់មាន ABA អត់មានមកមាន ABA បាទអញ្ចឹងខ្ញុំដាក់ឲ្យបាទអរគុណច្រើនខ្ញុំដាក់ ABA ឲ្យបងចាំតិច1 2 3 179 2 3 7បងបងមួយហ្នឹងក៏ម៉ូយរបស់ម៉ាញ់តិចដែរបាទអរគុណច្រើនបងសម្រាប់ការគ្រប់គ្រងបងដាក់ ABA ឲ្យវេលុយAC ដាតន់ចិត្តក៏មានណាបង AC ដាតន់ចិត្តបងខ្ញុំមានមីសេងឲ្យ149 649 159បាទឈ្មោះប្រពន្ធខ្ញុំមកអានេះបាទបាទទៅឲ្យបងចឹងអរគុណច្រើនបាទ140បាទយូយូបន្តិចមិនធ្លាក់យូបាត់ទេអញអើយបាទ140មិញអស់ច្រើនយូបាទទៅឲ្យបងខ្ញុំយកនូន8កញ្ចប់ពណ៌ខ្មៅបងណាអរគុណច្រើនមក140បងណាត្រូវការបងឲ្យបាទខ្ញុំសុំមើលអីគេ SH8 គេយកអស់ហើយបងបាទ141បង141ហ៎អីគេ141បង141លក់ឲ្យបងតែ45ដុល្លារទេបងបាទ141 45ដុល្លារ A5 អត់មានទេបង SH8 85ដុល្លារ note 8ប្រហែល220បងមកអានេះ45ដុល្លារទេ141 Grand Max បង RAM 2 141បាទលក់តែ45ដុល្លារទេបងបាទ45ដុល្លារនៅល្អខ្លាំងលឿនកប់សេរីបងអានេះដូចជានៅបាទ Grand Max នេះនៅថ្មកាន់ល្អទេបើអត់មកកាន់ខ្ញុំយកដូរវិញមកខ្ញុំទៅចូលមើលទេបងសូមទៅចូលមើលទេបងអត់អីទេបងអត់អីទេអត់បញ្ហាទេមើលក្បាន iPhone អត់ទាន់មានទេ Note 8 C1 ក្បាន C2 ក្បានឯណាអញ្ចឹង141ម្លងទៅហើយបាន141នេះគឺ Grand Max ដែលមានតម្លៃតែ45ទេ F9 ផ្លាស់ពណ៌ខ្មៅក៏មានដែរបើបងយកលូឲ្យតែបាទ F9 ផ្លាស់ពណ៌ខ្មៅបើបងយកលូឲ្យធូរទេបងបាទលូតែបាទ F9 ផ្លាស់ពណ៌ខ្មៅបើបងយកលូឲ្យតែ270ដុល្លារទេបើធម្មតាតែ220ដុល្លារទេបងមកសម្រាប់កញ្ចប់ធម្មតាបាទអញ្ចឹងខ្ញុំនៅសល់ប្រហែលស៊ីទៀតដើម្បីបង្ហើយខ្ញុំថាបងជួយជាវបាទនៅបាទបន្តទៀតបងបន្តទៀតតោះមួយទៀតអស់បាទនេះគឺប្រភេទគេហៅថា
142បង142នេះតែ45ដុល្លារទេបងអានេះលក់លក់មែនតើហើយអត់មានអ្នកយកបាទ S7885 បង iPhone 7 185ដុល្លារទេអានេះគឺបាទ142បាទ142នេះអូបាទ142លក់ឲ្យបងតែ75ដុល្លារទេបងបាទ Note 8 250 220ឬក៏250 250បងកញ្ចប់បាទកញ្ចប់មាន250បងមើលតែក្នុង YouTube រហូតបាទអូអរគុណលោកបងបានចូលមើលបាទសូមមើលនៅអីបន្តិចបាទសូមមើលនៅបាទអរគុណច្រើនទៅហើយបាទ142ដុល្លារលក់ឲ្យបងតែ75ដុល្លារទេអាហ្នឹង A7 J7 Pro បាទតោះអកាន់ទៅហើយអញ្ចឹងបន្តមកទៀតគឺ A បាទនេះគឺតម្លៃ143បាទ143នេះធូរថ្លៃទេបងដោយសារតម្លៃនេះគឺកប់សេរីហើយបាទ143បាទ143នេះលក់តាម105ដុល្លារទេបងបាទ105ដុល្លារប្រញាប់ឡើងបាទ105ដុល្លារ105ដុល្លារបងបាទ105ដុល្លារស្អែកបងណាកុំភ្លេចតាមដានដាក់លេខដាក់ទីតាំងអូខេបងពណ៌ខ្មៅបងខ្ញុំដឹងហើយបងមិនភ័យឯងរឿងកញ្ចប់គឺបំរើមកចប់ឆ្នាំងសាក់កាស្គីនស្រមហើយបូកថែមមកចប់ទៀតបងអើយបាទថែមស្គីន UV ថែមអីទៀតបាទអញ្ចឹង143អត់ទាន់មានអ្នកយកទេបងបាទត្រឹម105ទេអានេះល្អបងមានតែ5គ្រឿងទេបាទអញ្ចឹងបន្តពី143មក144បាទ144លក់តែ95ដុល្លារទេ Note 9ក៏មានដែរបង375ដុល្លារនៅសល់មួយគ្រឿង iPhone 8តម្លៃល្អ iPhone 8 300ដុល្លារទេបង144 8 Plus 410បាទ144បន្ទាប់ពី144មកបាទគឺតម្លៃកប់ហើយនៅ model មួយទៀតសង្ឃឹមថាជួយជាវបាទ model មួយនេះគឺជាវជាវបងអរគុណច្រើននេះ104នេះបងប្អូនបាទតម្លៃល្អបងតម្លៃល្អអញ្ចឹងចូល145បាទ145អាលក់ឲ្យបងតា53ដុល្លារទេបាទ145នោះខ្ញុំចូលមើល Idol ស្របទិញខ្ញុំចូលមើលឲ្យគេដេកវិញអស់ឡើយបាទ145តា53ទេបង Sony អញសួរ Sony បាទឥឡូវ Sony ខ្ញុំនៅសល់ប្រហែលដើមអាចជួយបង្ហាញជួយបន្ថែមបាទ Sony នេះគឺខ្ញុំនៅសល់ម៉ានគ្រឿងនេះ3គ្រឿងអានេះគេសិតហ្វាយបាទ2 10 20 23បាទអញ្ចឹងសិតហ្វខ្ញុំនៅសល់3គ្រឿងបងហើយសិតហ្វាយខ្ញុំនៅសល់មួយគ្រឿងបើបងណាត្រូវការ Sony ជួយបញ្ជាក់បន្ថែមបាទលោកដាច់ណាបងបងចិត្តអស់ហើយនៅបាទអរគុណចាស់បាទនៅ8ចាំបញ្ចប់មួយទៀតហើយអរគុណចាស់បាននោះ8កញ្ចប់នេះគឺយកទៅមិនខកបំណងទេបងអឺចាំខ្ញុំយកអាស្អាតជូនបងឲ្យមើលតានាជូនថាមើលទៅភ្លឺភ្នែកតែម្ដងសឹងអាណាមិនគួរជឿទេបងបាទ250ហ្នឹងពណ៌ខៀវបងខ្ញុំមាន F9 ពណ៌ខៀវតាណាមិញពណ៌ខៀវហ្នឹងអូយសរសេរដាក់ចូលនោះហ่ะបាទមានពណ៌ខៀវបងបាទនេះ F9 បងអាពណ៌ខៀវបងអានេះល្អស្អាតបងល្អស្អាតបងណាបាទអរតសេនេះហងតែ256គាត់ណានេះប
បាទទៅហើយបងមកទៅហើយបងអាពោអីក៏មានដែរបាទអញ្ចឹងខ្ញុំសូមដាក់100បាទកុំភ្លេចខ្ញុំដាក់146ថែមជូនបន្តិចបាទដោយសារអានេះនៅសល់3ទៀតបងភ្លេចយកមកមើល146 Sony Z4 Z4 នេះគឺលក់ប្រហែលនេះមិញ65ណា Z4 65បាទ146 65ដុល្លារបងបាទខ្ញុំយក Sony មួយហ្នឹងឲ្យដាក់លេខមកអូនបាទ65ដុល្លារបងអានេះគឺអស់ហើយណានៅតែ3គ្រឿងទេហើយហ្នឹង167បាទ147នេះគឺមានមួយគ្រឿងបងលក់ឲ្យ80ដុល្លារបាទដោយសារគាត់គាត់សួរ Sony មិញខ្ញុំដាក់ជូនគាត់ចុងក្រោយហ្នឹងទៅបាទយកមួយបាទ Sony យកមួយបាទនេះ Sony អូនបានយកមួយហើយបាទអរគុណចា៎បាទយកសោះឲ្យនឹងហ្គោលបាទនៅសោះសោះឲ្យនឹងហ្គោលបាទបងគាត់យកមួយបាទនេះបងដាក់ពណ៌នេះគាត់ទៅបងគាត់យកក្រហមបាទបងគាត់យកសោះដាក់សោះបងដាក់សោះឲ្យបង X មានបង S7A ខ្ញុំនៅសល់135បងហើយ X 550 560បាទ Note 9ក៏មានតម្លៃពិសេសដែរបាទតោះបញ្ញាប់ឡើងបន្តិចនេះអូជួយតម្លាក់កាមេរ៉ាចុះក្រោមតិចបាទហើយនឹង100បាទសួរអត់មិនឆ្លើយបងសួរឆ្លើយតែបងម្ដងអត់សួរអីចេះបាទអូ S10 សុំមើលបន្តិចអត់មានទេបានយកមកទេបងសុំទោសបាទនេះលក់ឲ្យតែ80ដុល្លារទេបងអា110 147នេះបាទបិទខុស147 Certified បងខុស5ដុល្លារបងសុំមើល iPhone 7បន្តិចបងមក iPhone 7តែ180ទេបងបាទមាន3ពណ៌មានឈូកមានស្រាក់មាន Goldបាទនេះតម្លៃល្អ M9 Plus តម្លៃមិន256បងយក256យកនឹង209បងបាទ209ទេបាទអញ្ចឹងទស្សនាបន្តទៀតសម្រាប់ការដេញថ្លៃបន្តអញ្ចឹងនៅសល់តែប្រមាណគ្រឿងនេះទេសង្ឃឹមថាបងជួយជាវបន្ថែមបាទជាពិសេសគឺបាទលេខរៀងបន្តគឺលេខយ៉ាស់ខ្ញុំទោះបាទគឺលេខរៀងទី137បាទអញ្ចឹងខ្ញុំសូមចាក់ចម្រៀងបន្តិចដើម្បីបន្តសលេងប៉ុន្តែអត់បើខ្លាំងខ្លាំងទេបងកុំឲ្យរំខានគេសម្រាប់បាទអញ្ចឹងជួយទស្សនាការដេញថ្លៃនេះទាំងអស់គ្នាចូលបាទតោះអញ្ចឹងសម្រាប់បងបងនៅត្រូវការជួយដាក់លេខបន្តិចមកបាទអញ្ចឹងខ្ញុំចាប់ផ្ដើមរាប់ពីលេខរៀងទី101បាទតោះបងបងចាំតិចខែថ្ងៃហ្នឹងអីបាទតោះបងខ្ញុំបង្ហាញជូនហើយបាទតោះយើងអូ140គាត់យកបងគាត់យក Sony អរគុណច្រើនអញ្ចឹងខ្ញុំចាប់ដើមចាក់ចម្រៀងល្មមខ្មោចខាតបាទតោះអញ្ចឹងទៅហើយបាទតោះគឺចាប់ដើមពីលេខរៀងទី101បាទអេប្លាស់អត់មានដែរបាទចាក់ផ្លត់អញ្ចឹងស្រួលស្ដាប់តិចបាទ7ផ្លាស់មានអត់បងអត់មានទេបង7ផ្លាស់295 101នៅសំណាម110នូន8សុំមើលបងថ្មីថ្មី250អូនបាទអេប្លាស់410ដុល្លារទេយកមួយបងជួយដាក់លេខបន្តិចមក
បាទពេ9បើមាន75ដុល្លារ128នោះអំបែមានទេបាទអញ្ចឹងលើកទី3ហ្នឹងណាអត់មានអ្នកយកបាទលើកទី3ហើយចំពោះ model នេះបាទ JS setting ក៏មានគេយកមួយទៀតតាមមានបាទ101អញ្ចឹងខ្ញុំសូមដាក់លេខរៀងនេះ102102បងមកលើកទី2ហើយបាទលេខរៀងទី100បាទ123ម៉ាក់អីបង123នឹងម៉ាក់អីទេអូ 123A50 បង A50 199 101ម៉ាក់អីគេ A123 123គេយកបាត់អីគេតែមកញ៉ាយយកទៅបាត់អី128 38នឹងនៅណាទេបាទលើកទី2អស់ហើយណាអត់មានយកទេ101 102បាទអញ្ចឹងបន្តមកអឺ102មិញជីសិចអានេះ101បាទ101ឥឡូវខ្ញុំទៅចោលជីសិចជីសិចនេះមានផ្លូវលឿនទៀតបើបងណាត្រូវការនៅមានដល់ហើយទេបាទ102ទៅ75ដុល្លារទេបងបាទ75ដុល្លារលើកទី1បាទយកបងយកដាក់លេខបងបងរ៉ានដាក់លេខ250ថែមអីខ្លះបងអឺ250 full set ឆាំងសាក់កាស្គីនស្រោមមានកែវទឹក power bank ជូនមួយ set តែម្ដង A50 simple មិញគេយកបាត់ហើយ100មិញ asset 75ដុល្លារអញ្ចឹងលើកទី2 102អត់មានអ្នកយកទេបាទអញ្ចឹង102អត់មានអ្នកយក75ដុល្លារទៅហើយបងបាទមិញ asset បង75ដុល្លារដូចគ្នាបាទអញ្ចឹងលើកទី3ហើយបងណាបាទលើកទី3 102អត់មានអ្នកត្រូវការ102គួរឲ្យសំស្ដាយមែនតើបាទអញ្ចឹងបន្តមកទៀតចូល107 107នេះគឺ A បាទ asset យកបាទ asset យកដាក់លេខនេះតែបកចឹងបាទលើកទី2បងបាទលើកទី2ហើយចំពោះអានេះបងបាទលើកទី2អញ្ចឹងលើកទី2អត់មានអ្នកយកខ្ញុំទៅហើយបងម៉ាលើកទី3ហើយបងអានេះគឺអឺបាទនៅស្អាតតែម្ដង G6 ខ្មៅអត់អីទេបងខ្ញុំជួយឲ្យបាទសូមដុំនឹងរាយជូនពរឲ្យសម្លាញ់អ្នកនគ្នាដល់ចាស់សក់ស្កើអរគុណច្រើនជួបគ្នានៅវគ្គក្រោយនិយាយលេងទេបាទលើកទី3ហើយបងបាទអរគុណបងច័ន្ទចាស់នេះពិតជាមនុស្សល្អមែនបើពេលណាជួបគ្នាមិនបានផឹកកាហ្វេមិនបានផឹកស្រាសូមតែផឹកតែជាមួយក៏អស់ចិត្តដែរបាទមើលទៅមនុស្សមានគុណធម៌អាចជួបមាញ់តិចបានបាទមាញ់តិចមនុស្សរោមបន្តិចណាបង115 85ដុល្លារបាទ85ដុល្លារ A8 18មាន13គ្រឿងទេលើកនេះលើកទី2ហើយសម្រាប់ថ្ងៃនេះបាទថ្ងៃទី24យក1អរគុណច្រើនបងពេ9នៅមានបងលក់បងតែ75ដុល្លារទេបងដាក់លេខ1ខ្ញុំតំណាងទៅបងបាទបងមួយមិញយក asset មិញលេខរៀងទី100ដាក់លេខបន្តិចបងប្រញាប់បន្តិចបាទលើកទី3ហើយបងបាទលើកទី3ហើយបងណា75ដុល្លារបាទលើកទី3បាទអរគុណច្រើនដែលបានតាមដានដល់ដានភាពសារាយុទ្ធជួយម្នាក់ដៃម្នាក់ម្ជើងមកបាទ116 117 120 122 122នេះ65ដុល្លារល្អសមគូប្រើបាទមែន102ក៏75ដែរបងមកលើកទី2ហើយបងបាទលើកទី2ហើយបងជួយបញ្ញាបន្តិចបាទណូត8បងបាននោះក៏យកគេឡាណាក៏យកគេមកខំបាទលើកទី2ហើយបងបាទលើកទី2ហើយជួយដាក់លេខអរគុណពេ10មានបង130ដុល្លារបាទលើកទី2អត់មានណាយក117 19 20 22ទៅហើយណា
227ខែ65បាទលើកទី3ឲ្យបងមកអេសិកគេយកបាទអរគុណកត់អេសិក1លើកទី3បាទអញ្ចឹងតទៅទៀតបាទសម្រាប់អឺចុំអត់មានបងបងណាគាត់យក136នេះ105ណាបាទបាទទៅហ្នឹងអញ្ចឹង124 25 26 24 25នេះគឺអឺ V50 ទៅ360ទេនឹងអឺបាទនឹង125 375ដុល្លារលក់ឲ្យបងតម្លៃពិសេសបងតម្លៃនេះលក់កប់សេរីហើយធានាជូនបាទលក់ធូរថ្លៃទេបង360 375ដុល្លារពិសេសតែម្ដងធានាតម្លៃជូនធានាឲ្យបងល្អបាទគួសមតែម្ដងទៅហើយបងណាបាទបាទទៅហើយចុះបាទអញ្ចឹងបន្តមកទៀត126និង140 126និង129មកបាទ126 129នេះគឺលើកទី1ហើយបាទបងបងត្រូវការបាទជួយដាក់លេខបន្ថែមបាទ126នេះគឺយកម្ដាមនៅសល់2ដើមប៉ះនឹងថាបងជួយទិញបន្ថែមបាទដើម្បីឲ្យការ order នេះល្អតែម្ដងអឺអេ11 Pro អត់មានទេអូនតម្លាញ់បងសូមមើល P9 សូមមើល1ចាំស្អែកចាំយកមកមើលបងបាទបងបាទអរគុណដេកឲ្យបងអរគុណច្រើនបានជួយយក A10 Plus 1ចាំមកមើលស្អែកក៏បានផ្ញើជូនក៏បានតម្លៃទាំងលក់ឲ្យបងធូរថ្លៃឲ្យបងគឹមបាទយូគឹមគឹមនឹងគឹមដឹងឲ្យសូមទោសបើអានខុសបាទទៅឲ្យ 64GB RAM 4បាទបន្តមកទៀតគឺ129នេះមានតែមួយគ្រឿងទេបាទលក់តែ280ដុល្លារទេបើអត់យកទៅជាមួយនឹង119ហើយបាទប្រព័ន្ធវានៅជាមួយគ្នាបន្តមកទៀតសម្រាប់មកបន្ថែមសម្រាប់បងប្អូនដែលត្រូវការម៉ូដែលថ្មីថ្មីដូចជា iPhone អីទីទៀតខ្ញុំនឹងមានការ live បន្តតតែម្ដងបាទលេខទី3បាទបងធ្លាប់ជួបគ្នាម្ដងនឹងបាទបងជួបម្ដងទៀតបាទបាទជាក្តៅហើយអរគុណច្រើនដេកមុនហើយមិនមានចិត្តអរគុណបានជួយជាវ129យក1អរគុណច្រើនបងស្អាតណាស់បងអើយមកឯងមើលទូរស័ព្ទនេះបងមកឯងទិញចិត្តចប់មកខ្ញុំនិយាយចឹងមកនិយាយចឹងមកបាទក្រុមការងារតាក់តងទៅបង129បាទអញ្ចឹងអា AVR នេះអត់យកទេបងតម្លៃល្អ107 175 175ហ្នឹងគេយកអត់បាទ105មកកោអងកោតំដាក់លេខហ្នឹងគឺយកបាត់ហើយបងណាអូខេបាទលើកទី3ឲ្យបងមកលើកទី3ហើយបងថ្ងៃទី25 175ហ្នឹងគឺយកឲ្យបងអើយនឹងមិនអីបងអើយចាំមើលពេលណាពេលនោះពេលបងមកមើលខ្ញុំជួយរកមើលអស់បាទអញ្ចឹង130បង130មាន2បងខ្ញុំថាល្អទេមិនក៏អត់ទិញបាន130នេះ A+ 410ហ្នឹងណាបាទមានអីមិនស្អាតអត់មានស្ទើរទេបងហើយអីមិនយក A+ 410ទិញអត់បានទេបងអើយបាទ location នៅ City Mall អង្គទឹកអូឡ িম্প ិកស្ថាន130ថ្មីជួយម៉ែថ្មីអាចទៅសៃសក់បន្តិចតួចប៉ុន្តែថ្មីណា410នេះតែញ៉ាត់បានទេខ្ញុំថាតែញ៉ាំបានតែបានបាទអរគុណច្រើនអានេះគាត់នឹងជាកដោសម្រាប់ម៉ាញ់បន្តិចទេគំថាបងប្អូនដែលបានទទួលក៏បានទទួល
បងប្អូនខ្លះគាត់អត់បានយកគាត់មិនដឹងធ្វើម៉េចដែរព្រោះតម្លៃល្អហើយតាមខ្ញុំបាទព្យាយាមរកតម្លៃល្អជូនបាទណាបន្តមកទៀតអម131បង131នេះនៅសល់ច្រើនគ្រឿងឥឡូវនៅសល់តែ2ទេលក់តែ60ដុល្លារទេយកហើយបងរងសម្រាប់ហើយបាទអរគុណមេចាំស្អែកអះចាំចាប់ឲ្យមេសុំពេល5ដុំទីទៀតដាក់ចាប់ឲ្យខ្ញុំដឹងណាស់នឹងរឿងហន់តិចបងសុំមើល S7 S7 អត់មានទេបងសម្លាញ់ S7 អត់មានទេបងអើយបាយកមកមើលអរគុណមេអខបានជួយណែនាំបងអូនអីទេបងអរគុណច្រើនបាន133 132 60និង130ដុល្លារបងសុំ400បានអត់អត់បានទេបងអស់ហើយតម្លៃនេះតម្លៃនេះគឺបានតម្លៃហើយបាន133 P10 plus បង2 P10 plus SIM 2បងតម្លៃល្អ133បាននៅក្នុងការដេញថ្លៃនេះទេបងណាព្រោះការដេញថ្លៃគឺតម្លៃ450និង430បងយក430ទូរស័ព្ទធម្មតាបងយក450គឺមានមួយសេតគ្រឿងស៊ីនបាទសមត្ថទុកគ្មានខុសត្រូវត្រឡប់ក្រោយគឺជាទឿនសុភមង្គលអូត្រូវវិញក៏ពិតជាល្អមែនកំណាប់នេះអរគុណច្រើនបាទតិចទៀតមិនទេមិនចេះជំនួយជូនបើសិននេះបងប្អូនត្រូវការជំនួយ question មកបាទ130និង138 407 135 50ដុល្លារលើកទី2 AVS ក៏មានដែរ115សូមមើលនៅ10បន្តិចនៅ10បានយកមកមើលទេមាន4850 G7 plus អត់មានទេបងមកមាន G7 160ដុល្លារបងខ្ញុំយក62 62មិនណា62អូខេណា62ទេអរគុណការពិតក៏បានកាត់លេខបងមកសូមអធិស្ឋានសុំទោសកាត់រវល់គាត់ដែរគាត់កាត់ច្រើនអត់ទោសគាត់បានទេបាទអញ្ចឹងអានេះអត់ត្រូវទេណាបង50ដុល្លារអានេះអូលើនេះអូលើនេះមួយបាទអរគុណបានជួយតេទាំងយប់បាទឥឡូវខ្ញុំមានកម្មវិធីពេលយប់ខទាំងយប់ទាំងថ្ងៃហ្មងបាទថ្ងៃឡើងក៏ខយប់ឡើងក៏ខដែរពេលដេញផ្លែហើយគឺក្រុមការងារខភ្លាមភ្លាមបាទសម្រាប់មានអ្នកខមួយទៀតភ្លាមភ្លាមដែរម្ដងបាទអញ្ចឹង138ទៅហើយអញ្ចឹងចូល139ជូន139នេះ210ដុល្លារទេបង210ដុល្លារតម្លៃល្អបងបាទសុំមើល119 119យកដាក់ចូលកែបបាទអេ119មកអីចឹងមែនអូខេមកអីទៅយកមកនេះបងជាស្អីបាទ139 210ដុល្លារបងលើកទី2ហើយបងណា F9 Plus ដែរមានទេ RAM 464 135 50 RAM ប្រហែល135នេះគឺ A5 ហ្មង2015ហ្មងតម្លៃល្អសស្អាតទូស្ទើបន្តិចតែវានៅភ្លឺម៉ាស៊ីននេះបងយកប្រើ2ឆ្នាំទៀតមិនដឹងទៅណាទេបងនៅល្អស្អាតតែម្ដងលក់តែ50ដុល្លារទេ A5 2016បាទមេអើយបើមិនប្រឹងមិនវាយអត្រាកើតបើអត្រាឥឡូវវាខ្លាំងធ្វើមិនមេមានអវ័យវាវាយវាខ្លាំងវាយម៉ូវាខ្លាំងទៅត្រូវបងអស់គ្នាបាទអញ្ចឹងខ្ញុំមកឲ្យល្អឲ្យបងបន្តិចកុំឲ្យបងយកទៅប្រើមិនពេញចិត្តណាតានេះគាត់មួយអូគូសងនោះក៏ដាក់លេខរៀងទី100ក្រុមគេ135 50បាទអញ្ចឹង139អត់មានអ្នកយកទេតើឲ្យបង
បងបាត់លេខម្លេះបងជួយដាក់លេខទីបង140 141បងបងយក135វិញដាក់លេខត្រូវបងខុសលេខហើយបាទកំតនអាចចេញទៅណាមិនតិចមានប្រម៉ូសិនបន្តិចមកបងបានអីបងគាត់ធ្លាប់ដាក់លេខរៀងគាត់ដាក់លេខនៅខាងលើមានណាបាទយើងចាក់ភ្លេងបែបនេះរៀងរោមបន្តិចយើងជប់ចាក់នេះហើយលើកទី2បងបាទលើកទី2ហើយស្អាតតែម្ដងបាទចុយម្លាយស្អាតមកនោះក៏ដាក់ផ្សាយទៀតបាទលើកទី3ហើយបងបាទលើកទី3អរគុណច្រើនបាទសម្រាប់តម្លៃនេះគឺតានាជូនបាទលើកពីពុកគុណហើយបងបាទផ្សាយនេះនេះសូមកាន់បាទ2 3 4 5 6ដាក់ផ្សាយទៀតលើកម្លេះអេបងឲ្យដាក់លើកលេខលេខម្លេះទេបងនឹងស្អីនេះបាទលើកទី3ហើយបាទអរគុណចា៎ដាក់ផ្សាយទៀតដាក់ឲ្យត្រូវមើលមិនបាច់ទៅសេះទៅលេខទូរស័ព្ទបានទេបាទមានតែទូរស័ព្ទបងឯងឲ្យមាន iPad អីអត់មានបង iPad មាន Air 2បងអានេះក៏ល្អស្អាតដែរបងអើយ75មីលរហូតទិញណាបានព្រះអង្គឯងព្រះអង្គថ្មីថ្មីចុយម៉ែថ្មីហ្នឹងបាទសួរអត់ឆ្លើយសោះល្អបងពីរនោះណាអរគុណចា៎បងបងគីមបងគីមបានទេតាបងគីមខ្ញុំប្រាប់ថ្ងៃដែរបងគីមបានទេតាបងគីមក៏សួយចេះរត់បានទេបងបានទេតាបងគីមអរគុណច្រើនមក30ដុល្លារអានេះគឺ75ដុល្លារបងគីមតាក់តងហើយបងតិចទៀតគេតេទៅបងឯងស្អែកព្រឹក142បាទអញ្ចឹង បាទលើកកាមេរ៉ាលើបងចឹងឯងឯងបាយអើយបាយអើយ20អូកាមេរ៉ាហើយបាទលើកកាមេរ៉ាចឹងហ៎បាទតាមនេះបាទចឹងក្នុងតាមបងប្អូនជួយជឿបាទសូមសំហើយខ្ញុំបាទបាទបាទសូមអរគុណដល់បងប្អូនដែលដល់មកជឿបាទសូមអរគុណតែមកសម្រាប់ថ្ងៃនេះបាទជាពិសេសគឺមកសំងេតមិញហ្នឹងគឺបានច្រើនគូសំទាំងផ្សារខេត្តទាំងជឿនៅទីរួមខេត្តនឹងនៅភ្នំពេញជាពិសេសបងប្អូននៅតាមបណ្ដាខេត្តបាទទោះបីជាភ្លៀងយ៉ាងណាក៏នៅតែជួយទិញដែរក៏សូមអរគុណមកបងប្អូននៅតាមភ្នំពេញដែរទោះជាភ្លៀងក៏នៅតែបុកទិញដែរបាទអរគុណច្រើនចិត្ត50គ្រឿងដែរអញ្ចឹងខ្ញុំតាបងប្អូននឹងជួយគ្រប់គ្រងបាទមិនតិចបន្ថែមខ្ញុំបាននឹងរៀបចំប្រម៉ូសិនពិសេសចំជូនថ្ងៃនេះក៏មានថែមជូនបាទកំសៀវទឹក Power Bank និងកែវទឹកដែរសម្រាប់បងប្អូនដែលត្រូវការសម្រាប់បដោះប្រភេទ Smartphone ស្រីណាមួយបាទអាចជឿនៅហាងមិនតិចបាទខ្ញុំបានមិនទេឆ្លាញ់អ្នកនរអស់គ្នាជួបគ្នានៅពេលក្រោយសង្ឃឹមថាបងប្អូនកុំភ្លេចចូលស្អាងនិងចែកមើលវីដេអូនេះផងអរគុណច្រើនដែលបានជួយជឿសាប់សូមជម្រាបលា